មកអត់តទៅណារឿងហ្នឹងញាតិញោមធ្លាប់ស្ដាប់ក៏ប៉ុន្តែមិនដែរស្ដាប់រឿងពិសដាទេណាអញ្ចឹងមិនអញ្ចឹងណាណាធ្លាប់តែស្ដាប់រឿងដែលសង្ខេបសង្ខេបលោកទេតាបនពិសេសកឋិនហ្នឹងជួបហើយរឿងនាងអមាតន្តីហ្នឹងរឿងហ្នឹងមានប្រវត្តិវែងឆ្ងាយរឿងនេះរឿងអមាតន្តីហ្នឹងនៅក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនព្រះអង្គនៅចេតពុនមានភិក្ខុមួយអង្គណាភិក្ខុមួយអង្គហ្នឹងលោកទៅបណ្ឌបាទយាយណាទៅបណ្ឌបាទអញ្ចឹងទៅទៅជួបនាងម្នាក់ហ្នឹងមកដាក់បាទដបោទៀតណាសម័យព្រះហ្នឹងនាងហ្នឹងស្អាតចេញមកដាក់បាទលោកលោកហ្នឹងខ្វះការសង្រួមឃើញគេដាក់បាទមកអាដៃគេហ្នឹងវាស្អាតប៉ុណ្ណឹងយកទៅបោះមុខមិនទៅអញ្ចឹងក៏លេខមើលដៃទៅវាស្អាតដល់ចង់ឃើញច្បាស់ក៏លេខមើលមុខទៀតដល់ឡើងមើលមុខទៅបាក់ចិត្តសរឹបនៅមុខនាងហ្នឹងឯងទៅណារួចអញ្ចឹងក៏ត្រឡប់មកវិញត្រឡប់មកហ្នឹងចង់សឹកបណ្ដោយលេងចង់បោះអ្នកឃើញបុះអីបើនាងនឹងស្អាតចឹងអីហើយវាមុខគេវាជាប់ភ្នែកនឹងនៅរហូតអត់ទៅណាសោះចឹងទៅក៏ប្រាប់សកប្រមចារីថាខ្ញុំកណានឹងចង់សកហើយអបសកហើយទុពលយ៉ាងហ្នឹងណាពាក្យថាទុពលញាតិញោមបើឮលោកនិយាយថាពាក្យថាទុពលហ្នឹងចង់សកហើយទុពលយើងនិយាយនៅថាខ្សោយខ្សោយណាទុពលយ៉ាងណាទុពលៈថាវាកម្លាំងហ្នឹងវាបាក់ហើយវាលែងចង់ប្រពិតប្រមចរិយាអីទៀតហើយអញ្ចឹងភិក្ខុទាំងឡាយដឹងអញ្ចឹងក៏ពោទោសអោសោកាដែរពពុទ្ធមួយអង្គត្រាស់ដឹងឡើងក្នុងលោកហ្នឹងគឺមិនងាយទេប្រាប់អញ្ចឹងតែព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកគឺជាការក្រពុទ្ធបាតោចតុលភោតែការកើតឡើងនៃព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាការក្រមិនងាយមួយអង្គបានត្រាស់ដឹងឡើងក្នុងលោកទេហើយការដែលយើងមកប្រពុតប្រមចរិយៈធម៌នេះត្រូវឃ្លាតឆ្ងាយអំពីញាតអំពីមិត្តឆ្ងាយអំពីញាតរហូតដល់ទៅញាតមិត្តនឹងមានទឹកភ្នែកសម្រក់ដោយសារតែប្រត់ប្រាស់កូនចៅទៅបួសអីហ្នឹងទឹកភ្នែកដែរតាម៉ែឪមើលឆ្នាំក្រោយកម្មវិធីបួសទៀតហើយបាទចេញវស្សាទៅទទួលប្រសងឲ្យគង់នៅហើយក្មេងណាចង់បួសចាប់ដើមទទួលមួយឆ្នាំបួសម្ដងបួសខែចេះ
ធ្វើតាមបរមបរាណណាណាបរមបរាណបុះហើយជិះទៅអានឹងហើយបានប្រាប់ថាការដែលយើងចេញមកបុះហ្នឹងគឺជាការលំបាកណាស់ហើយកុំតែត្រេកអរអីជាមួយនឹងការមកគុណនោះកាមទាំងឡាយមានសេចក្តីសុខតិចមានទុកច្រើនបានរៀបរាប់ថាកាមទាំងឡាយនឹងមានសេចក្តីចង្អៀតចង្អល់ច្រើនណាស់ទោះនៅក្នុងកាមនឹងមានប្រមាណក្រៃលែងកាមទាំងឡាយនឹងប្រៀបបីដូចជារៀងឆ្អឹងភិក្ខុនឹងអប់រំទូមានភិក្ខុដែលចង់សឹកណារៀបរាប់ថាកាមទាំងឡាយនឹងដូចជារៀងឆ្អឹងអញ្ចឹងឆ្អឹងឲ្យដោយថាសណក់អង្គៀមឆ្អឹងអញ្ចឹងវាមានបានអីបានតែទឹកមាត់ឯងហ្នឹងណាឆ្អឹងនៅតែឆ្អឹងហ្នឹងវាមានបានជាតិជើណាអត់ទេអញ្ចឹងកាមទាំងឡាយប្រៀបដូចជារៀងឆ្អឹងកាមទាំងឡាយប្រៀបដូចជាដុំសាច់ណារាល់ថ្ងៃហ្នឹងញាតិញោមប្រឹងដដើមលុយគ្នាអត់ហ្នឹងប្រឹងលុយគេបោះមកគេឲ្យយើងដដើមគ្នាពេញប្រទេសរាល់ថ្ងៃហ្នឹងមិនអញ្ចឹងសពគ្រប់ប្រការទាំងអស់ដើម្បីដណ្ដើមគ្នាមកជាទីត្រេកអរជាទីរីករាយដោយអំណាចនៃកាមជាបច្ច័យហ្នឹងអញ្ចឹងកាមទាំងឡាយហ្នឹងប្រៀបដូចជាដុំសាច់ដុំសាច់ដូចជាសត្វក្អែកដែលវាពំសាច់ទៅវាហើរទៅអាក្អែកដតីទៅវាដេញតាមដេញតាមទៅអាអ្នកដេញហ្នឹងវាហត់វាឈប់ប៉ុន្តែអាអ្នកដេញបន្តទៀតវាមានហត់អីអាយនេះនៅតែពំសាច់ហ្នឹងនៅតែរត់រហូតមានបានឈប់អីកើតអញ្ចឹងវាដល់នៅសេចក្តីទុក្ខលំបាកដល់នៅសេចក្តីស្លាប់ឬទុក្ខវេទនាស្ទើរតែនឹងស្លាប់ទាន់តែលះបង់ហើយនឹងកាមទាំងឡាយប្រៀបបីដូចជាគប់ភ្លើងយើងកាន់ភ្លើងច្រាសខ្យល់អញ្ចឹងវាលាកយើងកាមទាំងឡាយប្រៀបដូចជារងើកភ្លើងកាមទាំងឡាយប្រៀបដូចជាយល់សោករាល់ថ្ងៃដូចយល់សោកអញ្ចឹងដូចខ្លួនឯងនឹងមាននេះមាននោះទីបំផុតមានអីមានបានអីផងនឹងដល់ពេលហ្នឹងទៅអស់ហើយចោលអស់ហើយមានប្រមាណដូចជាមិនមានអញ្ចឹងនឹងកាមទាំងឡាយដូចជាយល់សពកាមទាំងឡាយប្រៀបដូចជារបស់ខ្ចីគេណាប្រើប្រាស់បន្តរេព្រោះថាម្ចាស់គេនឹងតាំងទីឥឡូវហ្នឹងយើងមានអីតែថាជារបស់យើងជាទីត្រេកអរជាទីរីករាយទីបំផុតត្រូវគេទាយកទៅវិញមានបានអីណាជារបស់យើងពិតប្រកបហ្នឹងកាមទាំងឡាយប្រៀបដូចជាផ្លែឈើដែលមានពឹសអញ្ចឹងហ្នឹងកាមទាំងឡាយប្រៀបដូចជាស្នោនិងលំពេងកាមទាំងឡាយប្រៀបដូចជាក្បាលបុកប្រៀបដូចជាក្បាលពោះនឹងកាមទាំងឡាយដូចជាពស់អញ្ចឹងតែខំហើយវាដល់លើសេចក្តីទុក្ខដល់នៅសេចក្តីស្លាប់ឬទុក្ខវេទនាស្ទើរតែនឹងស្លាប់នឹងកាមទាំងឡាយនឹងបានភិក្ខុទាំងឡាយនឹងអប់រំទូមានបញ្យលប៉ុណ្ណឹងហើយនៅតែលោកនឹងដាប់បានគឺវាមាននាងនឹងនៅមុខតែមកឃើញអីលោកអីចឹងទៅបាននាំភិក្ខុនឹងទៅជួបព្រះសម្មាសម្ពុទ្ធជួបព្រះអង្គទៅនៅវត្តចេតពនណាទៅជួបព្រះអង្គទៅព្រះអង្គសួរនាងភិក្ខុទាំងឡាយហេតុអ្វីបានជាអ្នកទាំងឡាយនាំភិក្ខុនឹងមកធ្វើអីណានាំមកធ្វើអីបានប្រាប់ព្រះអង្គទៅថាភិក្ខុនឹងចង់សឹក
ចង់សឹករឿងអីថាព្រោះរឿងមេត្តាក្រៀមអានព្រះអង្គសួរនាយភិក្ខុរឿងនឹងពិតមែនឬថាពិតមែនហើយព្រះអង្គបានព្រះអង្គត្រាស់ថាពីដើមបោរាណកបណ្ឌិតបោរាណកបណ្ឌិតឬបោរាណកបណ្ឌិតពីដើមទៅបីថាត្រូវរៀកកក្របសង្កត់ដល់ក្រៃលែងរហូតដល់ទៅវង្វេងបាត់បង់ស្មារតីក៏អាចនឹងរដោះខ្លួនចេញអំពីកាមទាំងឡាយបានដែរហ្នឹងយ៉ាងទៅភិក្ខុទាំងឡាយអរតនីព្រះអង្គក៏សំដែងនៅក្នុងបជាដកហ្នឹងឈ្មោះថាឧមាតន្ត័យជាដកនៅក្នុងបិដកលេខ61ទំព័រ14ហ្នឹងតែរឿងហ្នឹងវានៅខាងដើមហ្នឹងវិញអ្វីដែលល្អហ្នឹងគឺក្នុងពុទ្ធដីកាព្រះអង្គសំដែងហ្នឹងពីរោះណាស់ថ្ងៃស្អែកបានពីរោះជាងហ្នឹងថ្ងៃនេះគាត់ថាណែនាំដាក់សាច់រឿងខ្លះណែដោយក្នុងការនោះនៅនឹងនគរមួយឈ្មោះសិវិណកន្លែងខ្លះអានសិវៃណែនគរសិវៃណែតែកន្លែងខ្លះអានសិវិណែសិវិនៅក្នុងបត្រៃបិដកឈ្មោះសិវិក្នុងកាលនោះព្រះពោធិសត្វនៃយើងបានបដិសន្ធិក្នុងអក្នុងកលនៃព្រះអគ្គមហេសីនៃព្រះរាជាព្រះបាទសិវិនៅក្នុងរដ្ឋឈ្មោះអរដ្ឋបុរីឈ្មោះអរដ្ឋបុរីហើយមានកូនរបស់អាមាតកូនរបស់អាមាតហ្នឹងក៏កើតក្នុងថ្ងៃនោះដែរព្រះរាជាបានតាំងនាមឲ្យព្រះពោធិសត្វហ្នឹងឈ្មោះថាសិវិសិវិកុមារចំណែកខាងកូនរបស់បរោហិតនោះក៏បានដាក់ឈ្មោះថាអភិបាលកៈឈ្មោះអភិបាលកៈអ្នកទាំងពីរនឹងជាសម្លាញ់នឹងគ្នាជាសម្លាញ់នឹងគ្នានៅក្នុងអរដ្ឋបុរីនគរសិវិនឹងទៅរៀនថលសាសវិជានៅនគរតកសិលាចប់កាលណាអ្នកទាំងពីរក៏ត្រឡប់មកវិញព្រះជាក៏បកុលនៅរាជបល្ល័ង្គឲ្យទៅព្រះយកមាសិវិឲ្យក្រងរាជជំនួសព្រះអង្គក្រងរាជតំណាងព្រះអង្គហើយចំណាយខាងអរិទ្ធខាងអភិបាលកៈឯណោះក៏បានទៅជាសេនាបតីទៅជាសេនាបតីរបស់ព្រះជាសិវិរាជអ្នកទាំងពីរហ្នឹងក៏ឆ្លាញ់រាប់អានគ្នាជាមិត្តភក្តិតាំងតែពីក្មេងមកចំណាយឯនៅក្នុងនគរអរដ្ឋបរិយនោះឯងមានលោកសេដ្ឋីម្នាក់ឈ្មោះតិរដេវច្ឆសេដ្ឋី
តិរិដិវច្ឆសេដ្ឋីរាជសេដ្ឋីនឹងគាត់មានទ្រព្យសម្បត្តិនឹង80កោដ80កោដហ្នឹងវាសេដ្ឋីថៃពេញសិទ្ធទទួលនៅផ្លិតនៅឆាត់ពីព្រះរាជានឹងសេដ្ឋីតិរិដិវច្ឆសេដ្ឋីគាត់មានកូនស្រីម្នាក់នាងនឹងស្អាតគេឲ្យឈ្មោះថានាងឧមាតន្ត័យនាងឧមាតន្ត័យនឹងអ្នកណានណៃឃើញស្គួតទាំងអស់ទៅជាអញ្ចឹងទៅគាត់អលេឥឡូវអស់ទៅអត់ដឹងថាឯងទៅណាឯណីឯសពគ្រប់នាងនាងឧមាតន្ត័យនឹងហើយក្រោយមកលោកសេដ្ឋីលោកសេដ្ឋីតិរដិវច្ឆសេដ្ឋីនឹងក៏ទៅទូលព្រះរាជាថាបបពិតព្រះសម្មតិទេពស្ត្រីកែវកើតឡើងដល់ព្រះអង្គហើយស្ត្រីកែវនោះគឺនៅក្នុងផ្ទះរបស់ទូលបង្គំសូមព្រះអង្គបញ្ជូនពួកព្រាហ្មណ៍ឲ្យទៅមើលលក្ខណៈហើយសូមព្រះអង្គយកនាងមកជាអ្នកបម្រើបាទីហ្នឹងរាជាក៏ឮថាស្ត្រីកែវអញ្ចឹងក៏បញ្ជូនព្រាហ្មណ៍3 4នាក់ទៅទៅលោកសេដ្ឋីហ្នឹងក៏ទទួលបាយទឹកអាចឆ្ងាញ់ទៅទៀតបាយបាយះគេណាវាមានទឹកកទឹកខ្មុំវាលាយបាយប៉ែប៉ែមកណាហើយមានស្ករគ្រោះអីផងគេចំអិនណាមិនទេអាហ្នឹងគេថាពិសេសរបស់គេហើយមកហូបគេហ្នឹងយើងវាមិនដែរសាដឹងយ៉ាងម៉េចណាអញ្ចឹងទៅគេទទួលបាយទឹកអីញៀវញាពេញផ្ទះលោកសេដ្ឋីហើយក៏បានទៅប្រាប់កូនស្រីពួកព្រាហ្មណ៍នឹងមកហើយកូនទៅបង្ហាញរូបទៅបត្រែកូនស្រីនោះក៏តែងខ្លួនចេញមកបើកបង្អួចបើកទ្វារចេញមកវឹបមកឯនោះកំពុងតបាយស្រុកគេបាយដៃនោះណាបាយនៅពូតពូតហើយគេដាក់ផ្លាប់អញ្ចឹងទៅមួយម៉ាត់អីយ៉ាងទៅហើយគេជ្រុំជ្រុំមកសម្លបន្តិចអីបន្តិចជ្រុំជ្រុំដាក់មួយម៉ាត់ទៀតទៅហើយដល់តានាងនឹងចេញពីបន្ទប់វឹបមកវាទៅលើកដុំបាយទៅដាក់លើក្បាលណាប៉ិប៉ិលើក្បាលហ្នឹងអញ្ចឹងទៅវាស្លើទៅកន្លែងទៅគិតថាខ្លួនឯងហ្នឹងហូបបាយហើយតែថាយកបាយទៅដាក់លើក្បាលហ្នឹងគឺគិតថាខ្លួនឯងកំពុងទៅហូបបាយវាមិនបានដឹកឃើញបើសិនជាយើងមើលទៅវាមិនដឹងខ្មាស់គេប៉ុណ្ណាទេប៉ុន្តែពេលនោះវាបាត់សតិអស់លិញដូចធម្មតាអញ្ចឹងបើសិនជាដឹងខ្លួនក្នុងពេលហ្នឹងវាមិនដឹងខ្មាស់គេប៉ុណ្ណារងវិញមានព្រាមម្នាក់ទៀតហ្នឹងគេបាយប៉ែប៉ែហ្នឹងមកញាត់ឃ្លៀកហ្នឹងឯងទៅហើយតាម្នាក់ទៀតហ្នឹងក៏ទៅគោះអញ្ចឹងអញ្ចឹងទៅបាយអញ្ចឹងទៅឯងអញ្ចឹងទៅឥឡូវពេញតាផ្ទះគេអញ្ចឹងណា
ចឹងទៅបានពួកព្រាហ្មណ៍ទាំងអស់នឹងវាឥឡូវពេញបន្ទប់គេអញ្ចឹងនាងនឹងថាពួកនេះមិនដឹងជាស្អីអ្នកទាំងឡាយឆាប់អូសទៅកវត្តចោលទៅក្រៅទៅអូសទៅអ្នកមរើរបស់នាងនឹងអូសចេញទៅក្រៅទៅនេះនោះចេញទៅក្រៅស្វាងនៅវាស្វាងអាមវាវែងហ្នឹងទៅណាស្វាងទៅដូចនោះសវាងអញ្ចឹងនេះសវាងអាម៉េចវាអត់ដឹងអីសោះហ្នឹងគឺសវាងនឹងរូបនាងហ្នឹងទៅក្រៅទៅបាទញាក់ទៅខឹងនាងហ្នឹងនាងឯងហ៊ានឲ្យគេអូសយើងមកក្រៅផងអញ្ចឹងទៅតតូរាជាថាព្រះអង្គឲ្យមិនបានទេមនុស្សកាគណីត្រីកាគណីមិនបានទេព្រះអង្គបាច់យកអីទេរាជាក៏ហៃទៅក៏ហៃទៅនាងឯណោះឮដំណឹងថាព្រះរាជាថាយើងកាលគណីនឹកអន់ចិត្តថាចាំមើលគង់តែដឹងទេព្រះអង្គគង់ថ្ងៃណាមួយដឹងខ្លួនទេអញ្ចឹងទៅក៏ក្រោយមកក៏បានទៅជាប្រពន្ធរបស់អភិបាលកៈអភិបាលកៈហ្នឹងជាសេនាបតីតែបន្ទាប់ពីព្រះរាជាមកអភិបាលកៈហ្នឹងអត់ឈួតអីទេអត់វែងអីដូចគេទេតែគូគេណាហ្នឹងអញ្ចឹងទៅបានក្នុងអធិកថាហ្នឹងបញ្យល់ថាហេតុអីបានជានាងនឹងស្អាតអញ្ចឹងថាក្នុងកាលនោះសម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះកស្សបៈទុសពលក្នុងកាលនោះមាននគរមួយនឹងគេលេងមហោស្រពដើរចូលឆ្នាំគេមានកម្មវិធីលេងមហោស្រពរាំច្រៀងប្រគំដោតន្ត្រីមនុស្សប្រុសស្រីនឹងកឹកកងទៅឈូឆោទៅលេងក្នុងពិធីបុណ្យត្រាប់តែមាននាងមួយនឹងចង់បានចង់បានសម្ពុតក្នុងការនោះគេពេញនិយមអាសម្ពុតក្រហមយកធ្លាប់ឃើញឌីរូបអាសម្ពុតក្រហមហ្នឹងណាសម្បោណាគេយកអាគេបុកអាផ្លែសកំណាគាត់ហ្នឹងផ្លែសកំណាសកំវាសកំអាផ្លែហ្នឹងសកំណាបុកទៅវាចេញអាទឹកលាក់វាហមក្រហមមកគេយកទៅជាលក់កណាត់អាហ្នឹងគឺសពុតលោយរបស់គេហើយកាលនោះពុតស្អាតហើយយកសពុតហ្នឹងទៅស្លៀកទៅហើយទៅប្រាប់ម៉ែប្រាប់ពុកឯណោះពុកម្ដាយថាអត់មានទេគ្រួសារយើងនឹងមានពីណាមកអត់មានទេចឹងទៅបាននាងហ្នឹងថាសូមលោកឪពុកអ្នកម្ដាយនឹងអនុញ្ញាតឲ្យខ្ញុំនឹងទៅបម្រើគេដើម្បីបានសម្ពុតនឹងមកឪពុកម្ដាយក៏អនុញ្ញាតទៅផ្ទះគេមួយនឹងគេថាបើនាងឯងចង់បានសម្ពុតនឹងធ្វើការយើង3ឆ្នាំទៅចាំមើលយើងមើលថានាងនឹងធ្វើការល្អបានយើងឲ្យតែធ្វើមិនល្អមិនឲ្យទេទៅបម្រើគេបានខ្ទង់2ឆ្នាំអីទេគេអាណិតនៅឃើញការងារនាងនឹងល្អអីចឹងទៅក៏ឲ្យសម្ពុតទៅប្រាប់នាងឯងឈប់ធ្វើការបណ្ដឹងទៅបានហើយនេះយកសម្ពុតមកផ្ទះទៅសម្ពុតនឹងទៅហើយទៅងូតទឹកងូតអីទៅមួយមិត្តភក្តិបួលមិត្តភក្តិទៅងូតទឹកងូតអីហើយចាំស្លៀកសម្ពុតនឹងទៅស្អាតហើយនាងឯណោះបានសម្ពុតនឹងទៅមិនបានតន់ស្លៀកឯណា
ក៏យកដាក់នៅលើមាត់ច្រាំងនឹងទៅខ្លួនឯងក៏ចោះទៅងូតទឹកជាមួយមិត្តសម្លាញ់ថាតែលោកពីណាមកទេមិនរត់ទេដើរមកស្លឹកបាំងពីមុខផងបាំងពីក្រោយផងអស់អលីមកតែឯងចឹងចោលលួចោលតដើមតដើមយវលោកតែចឹងទៅនៃអង្គហ្នឹងក៏នឹកជ្រះថ្លាក៏ឡើងមកទៅថ្វាយអង្គមស្លៀកពាក់ទៅថ្វាយអង្គមលោកលោកម្ចាស់មុនកងសិនខ្ញុំកណ្ដាប្រគេនគ្រឿងស្លៀកដល់លោកម្ចាស់អញ្ចឹងក៏យកអាសម្ពុទ្ធហ្នឹងហែកជា2ពុទ្ធនឹងវាធំដែរណាហែកជា2ទៅប្រគេនលោកលោកឯនោះបានសម្ពុទ្ធហ្នឹងទៅចូលទៅក្នុងព្រៃស្លៀកឲ្យបោះស្លឹកហ្នឹងចោលទៅចេញមកវិញមកនាងងងឃើញលោកដូជាព្រះអាទិត្យទៅតែនឹងរះរណោតីណាណាព្រះអាទិត្យទៅតែនឹងរះដល់ស្រទន់ឃើញលោកស្អាតគួរឲ្យជ្រះថ្លាតែអញ្ចឹងទៅឃើញនឹងបន្ថែមមកកណាត់ទៀតស្អាតបណ្ណាទៅហ្នឹងវាបានមកជាកេះផងអញ្ចឹងទៅឃើញថាមកកំពីជាតិមុនអញវាមិនបានធ្វើបន់បានជាជាតិនេះនឹងអាត្មាអញនឹងវាខ្វះខាតអញ្ចឹងទៅហើយចុះធ្វើបន់យកមកផ្ទះអង្គទៅប្រគេនលោកទៅតាំងសច្ចាប្រាថ្នាថាជាតិណាណាសូមឲ្យខ្ញុំម្ចាស់នឹងស្អាតលើសគេថាអញ្ចឹងសូមឲ្យខ្ញុំម្ចាស់នឹងស្អាតលើសគេកុំឲ្យមានស្ត្រីណាស្អាតលើខ្ញុំម្ចាស់ឡើយហើយថែមតិចទៀតបណ្ដឹងវាមិនព្រមឈប់បើត្រឹមតែប៉ុណ្ណឹងវាមិនអីទេថែមតិចទៀតថាពេលដែលប្រុសឃើញកាណាសូមមកឈួរទាំងអស់ចឹងហើយវាថែមអាតណ្ដឹងនឹងមកទៀតណាណាអើត្រឹមតែមិនស្អាតលើសគេវាទៅអីសូមមកឈួរទៅទៀតសំដាងហើយព្រះអង្គមេត្តាអត់កើតសម័យនោះឈួរគេថែសំដាងហ្នឹងហើយចឹងទៅព្រះព្រះលោកក្នុងកាលនោះអធិរៈក្នុងកាលនោះអនុមោទនាតាំងអិច្ចតាំងខពមេវសម្បជ្ជតោស្តីប្រាថ្នារបស់នាងយ៉ាងណាយ៉ាងណាក៏សូមឲ្យសម្បជ្ជនោះស្តីប្រាថ្នានាងនោះសាធុសាធុទៅនឹងហើយទៅអស់ជីវិតទៅទៅកាន់ទេវលោករហូតទៅមកទៅមកទេវលោកនឹងមកដល់សម័យកាលនៃព្រះរាជាប្របាទសេវិនឹងក៏បានមកជានាងកុមារតន្តីទៅណារឿងនឹងវាអញ្ចឹងហ្នឹងឥឡូវបែរមកក្នុងសម័យកាលរបស់ព្រះរាជាប្របាទសេវិនេះវិញអញ្ចឹងទៅស្រាប់តែក្នុងពេលមួយហ្នឹងគេធ្វើបន់ក្នុងនគរណាក្នុងនគរហ្នឹងគេធ្វើបន់កក្រឹកកក្រែងបើចឹងទៅរាជាត្រូវប្រពិតព្រះនគរពេលយប់ពួកអ្នកនគរនឹងគេធ្វើបន់គេរៀបចំផ្ទះសំបែងនិយាយពីផ្ទះរបស់អភិបាលកៈវិញនោះស្អាតមែនតើស្អាតមានផ្កាមានអ្នកជៀមចូលគេមេតបឲ្យតែទៅអត់អីផ្ទះគេនោះអាចណាស់មានអ្នកជៀមកាមផ្ទះនោះស្អាតសពគ្រប់ដោយតំណងរបស់គេណាផ្ទះអភិបាលកៈក្នុងកាលនោះនៅដើមផ្លូវចេញទៅពីនគរមកចេញពីវាំងមកគឺដល់ផ្ទះអភិបាលកៈ
ហើយរាជាពេលយប់ត្រូវពពៀបព្រះនគរព្រោះយប់វាស្អាតជាងថ្ងៃទៅទៀតយប់ឡើងគេដុតភ្លើងដុតគោមអីនោះភ្លឺប្រងព្រាតដូចជាទេវស្ថានអញ្ចឹងស្អាតណាស់គ្រាន់តែព្រះអាទិត្យលិចពឹបគេដុតភ្លើងមកស្អាតភ្លឺប្រងព្រាតពេញតាមផ្លូវណាភ្លឺតាមផ្ទះអីផងស្រាប់តែអភិបារកៈភិបារកៈដែលជាប្តីរបស់នាងឧមាតន្ត័យហ្នឹងក៏ទៅនិយាយជាមួយនឹងនាងឧមាតន្ត័យថាណែនាងឧមាតន្ត័យប្អូនស្រីហៅប្អូនស្រីហៅអញ្ចឹងគេហៅបរុសណាណែហៅប្អូនស្រីថ្ងៃនេះព្រះជារបស់យើងចេញពពាតនគរហើយអញ្ចឹងនាងសូមមេត្តាកុំបង្ហាញខ្លួនឲ្យព្រះរាជារបស់យើងឃើញអីណែប្រាប់អញ្ចឹងកុំឲ្យឃើញស្ងំក្នុងបន្ទប់ទៅនាងហ្នឹងក៏ថាចាស់ខ្ញុំម្ចាស់ដឹងហើយខ្ញុំម្ចាស់ដឹងហើយខ្ញុំម្ចាស់នឹងដឹងកាលគូហើយតែឃើញតែពេលនេះអញដល់វេនហើយបាព្រះជានឹងម្ដងនំចិត្តចឹងទៅតែចាស់ខ្ញុំម្ចាស់នឹងដឹងហើយក៏ទៅរៀបចំចាត់ចែងកិច្ចការងាររៀបក្បួនរៀបតបរៀបទៅហ៊ានឯងសពគ្រប់ប្រការអមដំណើរព្រះជាជាងចេញមកនាងឯនោះក៏ទៅប្រាប់អ្នកបម្រើថាណែនាងប្រាប់យើងណាបើពេលណាព្រះជាចេញមកប្រាប់យើងយ៉ាងទៅក៏នាងនឹងចូលទៅក្នុងបន្ទប់ទៅស្លៀកហើយក្នុងការនោះថ្មសង្ស័យតែគេអត់ពាក់អាវក៏មិនដឹងសង្ស័យម៉ៃយ៉ាងចាំមើលតិចទៀតទៅថ្មមានកសែងដែរបើមិនដឹងមិនកសែងគេនឹងយ៉ាងម៉េចថ្មមិនដឹងដែរបានជាពរិជានឹងលុងមែនតែនណាមកតិចទៀតអត់ដឹងអានទៅបើមិនដឹងថាជាស្អែកទៅមិនដឹងរឿងហ្នឹងណាតែចឹងទៅព្រះជាហ្នឹងក៏ចេញមកពាក្យព្រះនគរមកប្រាប់តែនាងហ្នឹងមហាទាសីគេទៅប្រាប់នាងម្ចាស់ព្រះជាចេញក្បួនមកហើយគាត់ថាចេញក្បួនមកហើយប៉ុណ្ណឹងនាងឥឡូវយកផ្កាមកចានដែរមកជើងពៀហ្នឹងទៅឈរឯបង្អួចយកឯបង្អួចអរយ៉ាងខ្ញងញោមហើយគេតែងខ្លួនត្រៀមទុកហើយណាតែមកស្អាតនោះចឹងទៅព្រះរាជាចេញមកឯណាយកអាផ្កាទៅរោយពីលើព្រះរាជាទៀតរាជាគង់លើរាជរថសេះរាជរថតឹមដៃសេះចឹងទៅឈរមើលគេមើលឯងចឹងទៅធ្លាក់អាផ្កាលើមកក៏លេខខ្វាច់ទៅនៅនឹងឯងកៀងស្ដោកអានឹងវើរវាយណាវើវាយបើណាណៃណែមិនដឹងថាទៅណាតិចណាមិនដឹងសួរគេផ្ទះណាគេនឹងផ្ទះណាគេនឹងសួរគេបានក្នុងបត្រៃបិដកហ្នឹងព្រះរាជាហ្នឹងហើយនាងហ្នឹងគ្រាន់តែឃើញព្រះរាជាដឹងថាត្រូវប៉ុណ្ណឹងហើយណានឹងត្រូវហើយប៉ុណ្ណឹងត្រូវហើយក៏គិតខ្លួនចូលទៅក្នុងបាត់ទៅបិទអួយភ្លឹបឃើញហើយបាត់បាត់មែនតែអារូបនឹងវានៅទាំងអស់ដឹងទាំងអស់តាំងពីចុងសក់ដល់បាត់ជើងស្អាតតែមិនរៀបរាប់មកខ្លួនមិនចេះតិច
ហ្នឹងរៀបរាប់ស្អែកហ្នឹងមិនទាន់រៀបរាប់ទេរៀបហ្នឹងហើយហ្នឹងហើយបានបន្តិចទៀតចុះថែមអានេះវាថែមបន្តិចទៀតណាហ្នឹងឯចឹងទៅវរាជាហ្នឹងក៏បានសួរសួរនាយសារថីណេហៃសនន្តៈណេសនន្តៈណេសនន្តៈនេះជាទីលំនៅរបស់នណាណោះដែលពាត់ពាត់ដោយកំពែងធ្វើដោយឥតពណ៌ក្រហមស្ត្រីអវ័យប្រកាសដូចជាអណ្ដាតភ្លើងក្នុងទីឆ្ងាយឬដូចជាអណ្ដាតភ្លើងឯដកអាកាសលើកំពូលភ្នំវារុងរឿងភ្លឺទៅចាស់ទៅចង់អាគេដុតភ្លើងពេញផ្លូវមើលអត់ឃើញទៅឃើញនាងនឹងភ្លឺជាងគេនៅភ្លឺទៅចាស់ទៅចង់ស្អាតរុងរឿងយ៉ាងនេះសួរសន្តិន្តៈបានសន្តិន្តៈនឹងបានទូសួរបានព្រះជានឹងសួរទៀតថាមនីសន្តិន្តៈស្ត្រីនេះជាធីតារបស់ណានាណោស្ត្រីនេះជាកូនប្រសាររបស់ណានាណោឬក៏ជាភរិយារបស់ណានាបើស្ត្រីនឹងមិនទាន់មានគេហួងហែងក្តីមានស្វាមីក្តីខ្ញុំសួរហើយអ្នកចូលប្រាប់ឲ្យយើងមកឆាប់មកប្រាប់យើងក្នុងកាយឥឡូវនេះពុំខានឡើយណាកុំខានឡើយប្រាប់មកយើងចង់ដឹងណាស់មានមានប្តីឯនៅហ្នឹងអាពីមុនគេឲ្យទៅមើលអត់បានណាវាទាស់រឿងតាព្រាម4នាក់ហ្នឹងខូចកម្មវិធីគេអស់គេអញ្ចឹងទៅបាននាយសារថីហ្នឹងក៏ប្រាប់ថាបបពិតព្រះចិន្តិន្តៈខ្ញុំព្រះអង្គស្គាល់ស្ត្រីនោះជាក់លាក់ទាំងអំពីចំណាយខាងមេត្តាផងអំពីចំណាយខាងបីដល់ផងទាំងស្វាមីរបស់ស្ត្រីនោះក៏ខ្ញុំព្រះអង្គស្គាល់បបិទ្ធព្រះភូមិបាលស្វាមីនោះជាបរោះរបស់ព្រះអង្គនឹងហើយស្វាមីរបស់នាងនឹងគឺជាបរោះរបស់ព្រះអង្គនឹងឯងជាអ្នកមិនធ្វេសប្រហែសក្នុងប្រយោជន៍របស់ព្រះអង្គទាំងយប់ទាំងថ្ងៃបបិទ្ធព្រះចិន្តិន្តៈព្រះអង្គមានអាមាត្យម្នាក់ជាអ្នកស្ដុកស្ដំមមមួនកំតកើងបបិទ្ធព្រះរាជាស្ត្រីនោះនាងឈ្មោះថាឧមាតន្តីជាប្រពន្ធរបស់អាមាត្យឈ្មោះអភិបារកៈនោះឯងហ្នឹងប្រាប់ចឹងប្រពន្ធគេទេព្រះអង្គហើយពួកពេលហើយហ្នឹងណាស់ចឹងទៅបានព្រះរាជានោះគឺវាតាំងទ្រូងពេកណាដល់ស្ដាប់ឮតែប្រពន្ធគេអញ្ចឹងគាត់ធូរមិញតែហើមធំមកហើយយ៉ាងណាយ៉ាងហើយឈ្មោះនេះឈ្មោះនេះដែលមេដាបិតាឲ្យដល់នាងនឹងក៏ត្រូវម៉េះយ៉ាងណាហើយក៏ត្រូវម៉េះបានថាដូច្នេះនឹងព្រោះនាងនឹងនាងអមាតន្តីនឹងខំតែកលែកមើលមកអញអញឈួតបាត់ហើយនឹងហ្នឹងរាជានឹងពោលអញ្ចឹងវាត្រូវពេកឈ្មោះនឹងឈ្មោះនឹងវាត្រូវណាស់ខំតែនាងនឹងកលែកមើលមកអញធ្វើឲ្យអញឈួតភ្លាមអញ្ចឹងទៅក៏ប្រាប់ទៅអាមាត្យនឹងថាយើងអត់ចង់មើលអីទៀតទេណាស្អាតអីស្អាតទៅយើងត្រឡប់ទៅវិញហើយយ៉ាងគេរៀបមិនមិនត្រឡប់ទៅវិញទៅត្រឡប់ទៅវិញទៅអភិបារកៈឯនោះក៏ពងរៀបក្បួនរៀបតបនោះចាំមើលព្រះអង្គមិនកុំឃើញព្រះអង្គចេញមកអញ្ចឹងបានគេប្រាប់ថាចេញមកមិនស្គួតបាត់ហើយ
វាមិនអើប្រពន្ធលោកឯងហ្នឹងឥឡូវហ្នឹងវឹកវរវត្តហើយបានវិញអាម៉ាក់ប្រោហិតនឹកឃើញទៅអូវីវហើយនាងហ្នឹងហើយបើចេញមកហើយវឹងទៅដល់ផ្ទះទៅរករឿងនាងហ្នឹងចាំស្អែកណាស្អែកទៀតទៅណារករឿងអីយ៉ាងមិនចាំតហ្នឹងអញ្ចឹងតទៅថ្ងៃនេះយើងនឹងបានបន្តទៅនៅក្នុងបជាដករឿងនាងអមាតន្តីអមាតន្តីជាដកហ្នឹងដោយក្នុងការនោះព្រះបរមពោធិសត្វដែលជាព្រះបាទសិវិបាទសិវិនឹងបានឃើញនាងអមាតន្តីទៅក៏កើតចិត្តរវើរវាយត្រឡប់ទៅផ្ទះទៅប្រាសាទវិញទៅក្នុងកលាបន្ទុំផ្ទុំនៅលើកលាបន្ទុំនឹងកើតចិត្តរវើរវាយពូលតឯងពូលតឯងរៀបរាប់ស្ត្រីណាមានភ្នែកស្រទន់ដូចជាភ្នែកមរឹករៀបរាប់អញ្ចឹងស្ត្រីណាមានភ្នែកស្រទន់ដូចជាភ្នែកមរឹកមានសរីរៈសម្បល់ដូចផ្កាឈូកក្រហមស្បែកនាងនឹងដូចផ្កាឈូកក្រហមអញ្ចឹងសលាយក្រហមតិចតិចទៅនឹងស្អាតនោះស្អាតមានសម្បល់ដូចផ្កាឈូកក្រហមអង្គុយអែបបង្អួយក្នុងរាត្រីដែលមានប្រច័ន្ទពេញវងអញបានឃើញស្រីនោះដែលមានសម្លៀកបំពាក់ក្រហមដូចជាជើងព្រាបក៏ស្មានតែជាប្រច័ន្ទពេញវងពីរហ្នឹងនៅឃើញថាចម្លែកថ្ងៃនេះវាផ្លឹករហូតដល់ថាមានប្រច័ន្ទរះពីរណាថាយប់ឡើងថ្ងៃ15កើតហ្នឹងវាថារះភ្លឺល្អហើយនៅលើមេឃអីសោះតែមានមួយដួងទៀតនៅប៉ែកនៅក្បែរប្រអួចអញ្ចឹងទៅក៏កើតចិត្តអីណាពេញចិត្តនឹងនាងអមាតន្តីនឹងណាហើយបានពោលទៅទៀតថានាងអមាតន្តីប្រឡោមអញដោយអាការប្រទេសស្រត់ត្រទេសត្រទុនគឺការប្រឡោមគឺសំដៅទៅនៅក្នុងរូបល្អរបស់នាងនឹងតែជាប្រធាននៃការដ៏វិសេសធ្វើភ្នែកមេម៉ក់កលេចមើលមកអញចិត្តរបស់អញនឹងរវើរវាយដូចជាក្នុងការដែលកណរៃកើតក្នុងព្រៃភ្នំហេមពៀនធ្វើឲ្យកណរឈ្មោលនឹងមានចិត្តរវើរវាយដូច្នោះនាងអមាតន្តីនឹងធ្វើភ្នែកម៉ក់ម៉ក់ដាក់ព្រះជាភ្នែកម៉ក់ម៉ក់យ៉ាងនិយាយថាដូចគេបញ្ចេញស្នេហ៍អញ្ចឹងណាចេញស្នេហ៍រកទៅអីនោះបានគេកលេចមើលមកអញ្ចឹងទៅកើតចិត្តមួយដូចគេស្រឡាញ់ឯងតិចអីតិចទាំងប៉ាត់គេបោកនឹងមានណាដឹងតែព្រះជា
មកពីមុនគេឲ្យមិនយកទេសិតថាឯងហ្នឹងកាលកណីអញ្ចឹងចេញស្នែវិរិយជាវវិញអញ្ចឹងទៅដូចជាសត្វកិណរធ្វើរវាយព្រោះសត្វកណ្ណរៃអាហ្នឹងហើយបានពោលទៀតថាដែលត្បិតក្នុងកាលនោះនាងនារីមានសម្បុរលឿងពាក់កណ្ដុលកែវមណីមានសម្លៀកបំពាក់តែមួយនៅលៀមពាក់តែមួយក៏លេខមើលអញដូចជាមេមរឹកផ្អើលលេខមើលអាហ្នឹងហើយថ្ងៃសម័យទៀតណាចាប់ដើមសម័យក្នុងចិត្តណាម៉ៃមិនថាធ្វើកាលណាណនឹងបាននាងនារីដែលមានក្រចកក្រហមទុំមកដែលមានរោមល្អមានដើមដៃនឹងទុនភ្លុនលៀបស្រឡាបដៃក្លឹមច័ន្ទមានមរៀមដៃនឹងមូលប្រសពខាងធ្វើមញិញមញ៉ក់រើចង់មញិញមញ៉ក់ហ្នឹងហ្នឹងប្រសពខាងធ្វើមញិញមញ៉ក់ល្អផុតចុងសក់មកអោបអង្អែលអញណគិតចឹងចង់បានគេឲ្យគេមកអោបនឹកឃើញតែដៃគេនឹងវាលោងវាទុនវាមូលល្អហើយគេបកែធ្វើមញិញមញ៉ក់ដាក់ទៀតនឹងវាពេញចិត្តអាមញិញមញ៉ក់នឹងឯងណាមនុស្សប្រុសនៅតណ្ដងតែយិតញោមនៅតណ្ដងអត់ទៅណារួចតែមញិញមញ៉ក់នឹងឯងហ្នឹងណាដឹងតែលោកដឹងតែញោមដឹងហ្នឹងដឹងហើយអញ្ចឹងហើយបានពោលទៀតថាកាលណាណអញនឹងបានធីតារបស់សេដ្ឋីឈ្មោះតិរដេដែលមានគ្រឿងប្រដាប់ទ្រូងជាវិការនៃមាសមានដងខ្លួនរាវស្រីស្រីស្អាតត្រង់ខ្លួនរាវញាតិញោមណាហើយតែមូលលើញាតិញោមចាប់ហើយអត់កើតទេហ្នឹងហើយមានដងខ្លួនរាវមកអោបរិទ្ធអញដោយដើមដៃទាំងពីរដ៏ទុនភ្លុនដូចជាពួរជ្រៃដែលរួបរិទ្ធដើមឈើដោះក្នុងព្រៃធំបកាយរៀបរាប់ណាបរិយាហ្នឹងរៀបរាប់ហើយកាលណាណអញនឹងបាននារីមានសម្បុរល្អស្រស់ដូចជាទឹកលាក់ក្រហមហើយតណេះអានមិនកើតទេអានលើម្លងតិចទៅណាដែលមានសរីរៈសម្បល់ដោយផ្កាឈូកក្រហមបង្អោនមុខមកប៉ះនឹងមុខអញដូចជាអ្នកលេងដែលហុចកែវសូរ៉ាឲ្យដល់អ្នកលេងផងគ្នាញោមខ្លប់ឃើញគេជុលកែវដែរហើយហើយបពុទ្ធិស័តនឹងសម័យធ្វើម៉េចបានយកមុខប៉ះនឹងមុខទៅណនេះចង់ប៉ះមុខគេណាសម័យនោះវើវាយតែឯងក្នុងបន្ទប់នឹងហើយបានថាអញបានឃើញនាងនារីនោះមានខ្លួនសមរម្យសពអន្លើធនាក៏ស្អាតដែរតែស្រឡាញ់ស្អាតហើយសពអន្លើស្អាតទាំងអស់ជាតម្រេកនៃចិត្តកំពុងឈរក្នុងកាលអញមិនបានជាអិសរៈលើចិត្តរបស់ខ្លួនមិនស្គាល់នារីនោះថាជាអ្វីឡើយក្នុងកាលនោះអានឹងគឺពងវែងដោយអំណាចនៃរូបសម្ផស្សរបស់នាងនឹងអញបានឃើញនាងអមាតន្តីដែលពាក់កណ្ដុលជាវិការៈនៃកែមណីក៏ដេកមិនលក់ទាំងយប់ទាំងថ្ងៃដូចជាគេផ្ចាញ់អស់រយពាន់ដង
ឃើញនាងនឹងវាទៅជាមនុស្សរវើរវាយទៅជាមនុស្សអស់ដៃអស់ជើងដូចជាគេធ្វើបាបដូចជាចាញ់សង្គ្រាមរាប់ពាន់ដងអញ្ចឹងហ្នឹងដេកមិនលក់ទុំមិនលក់មិនថាយប់មិនថាថ្ងៃអាហ្នឹងរឿងសេចក្តីស្រឡាញ់ហ្នឹងធ្វើឲ្យមនុស្សយើងដេកមិនលក់ទេអាស្រឡាញ់ក៏ដេកមិនលក់អាស្អប់ក៏ដេកមិនលក់ដែរអាហ្នឹងអញ្ចឹងណាស្រឡាញ់គេនោះដេកនឹកទៅគេដេកមិនលក់ហើយដល់ទៅស្អប់គេនោះក៏ដេកមិនលក់ដែរនឹកដឹងណាណីអាហ្នឹងហើយចុងក្រោយប្រាថ្នាអញ្ចឹងប្រសិនបើព្រះរាជាណាប្រសិនបើប្រអិនសកទេវរាជប្រទានពរដល់អញសូមឲ្យបានពរនោះជាអភិបារកសេនាបតីគេថាប្រអិនចុះមកពីលើមេឃប្រទានពរដល់ព្រះរាជាតាណែបាទសេវិយើងឲ្យពរមួយអ្នកឯងយកទៅចង់បានអីប្រាថ្នាចង់បានអីយើងឲ្យព្រះរាជាថាបើសិនជាបានអញ្ចឹងមែនយើងសូមឲ្យคลายទៅជាអភិបារកចុះប្តីគេណោះប្តីនាងអមាតន្តីហ្នឹងឈ្មោះអភិបារកសូមឲ្យបានទៅជាប្តីគេហ្នឹងលែងចង់ធ្វើស្ដេចហើយវិញនេះហ្នឹងហើយសូមឲ្យបានទៅជាអភិបារកសេនាបតីសូមឲ្យត្រីតាអាជាមួយនឹងនាងអមាតន្តីតែមួយយប់ពីរយប់តែប៉ុណ្ណោះទីចុះយ៉ាងទៀតណាដល់ម្លឹងហើយតពីនោះទៅសូមព្រះបាទសេវិរិយនឹងត្រីត្រអាជាមួយនឹងនាងអមាតន្តីវិញអានឹងគឺអំណាចនៃរាគៈដែលកើតឡើងជាប់ពាក់ចំពោះនាងអមាតន្តីនឹងអមាយេញពីសេនាបតីណាសេនាបតីអភិបារកៈនឹងក៏វឹងទៅជួបប្រពន្ធសួរណែអមាតន្តីប្អូនស្រីតើប្អូនស្រីមានបានបង្ហាញខ្លួនឲ្យព្រះរាជាតតឃើញទេថាខ្ញុំមិនដឹងទេគាត់ថាខ្ញុំឃើញបរិសម្នាក់ពោះកប៉ោងហើយជាកូនធំធំហើយឈរលើរត់សេះខ្ញុំក៏បាច់ផ្កាទៅខ្ញុំមានដឹងអីហើយខ្ញុំក៏បង្ហាញមកផ្លែតចូលមកវិញហ្នឹងអញ្ចឹងទៅអភិបារកៈនឹងថាងប្អូនស្រីធ្វើនឹងធ្វើឲ្យបងវិនិច្ឆ័យហើយព្រះរាជានឹងដល់នៅសេចក្តីវង្វេងព្រោះតែប្អូនស្រីនឹងហើយអញ្ចឹងចាំទៅក៏គិតធ្វើម៉េចឥឡូវយើងគិតគូគ្នាដើម្បីជួយព្រះរាជាជួយព្រះរាជាក៏បានទៅហៅអ្នកបម្រើម្នាក់ដែលស្និទ្ធបំផុតហៅអ្នកបម្រើម្នាក់មកនិយាយថាអ្នកឯងយប់នឹងទៅកាន់ដើមជ្រៃមួយហើយនៅដើមឈើនឹងមានរូងអញ្ចឹងអ្នកឯងចូលទៅក្នុងគល់ឈើនឹងទៅចាំយើងទៅបន់ស្រន់ណាចាំយើងទៅបន់ស្រន់ហើយយើងសួរចេះអ្នកឯងឆ្លើយមកតាមនេះណាឆ្លើយតាមយើងបរៀនយើងប្រកបនឹងហើយដល់ទៅប្រលប់យប់ស្ងាត់ទៅអ្នកបម្រើហ្នឹងក៏ចូលទៅក្នុងរូងឈើហ្នឹងគល់ឈើហ្នឹង
ចឹងទៅអភិបារកៈហ្នឹងក៏ទៅថ្វាយអង្គមគល់ឈើនិងបន់ស្រន់ឲ្យទេវតាថែរក្សានៅដើមឈើហ្នឹងខ្ញុំចង់ដឹងតើព្រះរាជារបស់ខ្ញុំនឹងកើតអីបានជាព្រះអង្គមានបតីរវើរវាយដែតដងព្រះអង្គមានរឿងអីសូមទេវតានឹងជួយប្រាប់ខ្ញុំផងស្រាប់តែអ្នកបំរើនឹងក៏គេដូរសំលេងធ្វើសំលេងចាស់ទៅកលួកលួតិចមកថាព្រះរាជារបស់អ្នកនឹងគ្មានជំងឺឯណាមកបៀតបៀនទេតាមផ្លូវកាយនោះតាមពិតព្រះរាជានឹងមានបញ្ហាផ្លូវចិត្តវិបត្តិស្នេហាគឺព្រះរាជាបានស្រឡាញ់នៅប្រពន្ធរបស់អ្នកឈ្មោះនាងអមារតន្តីហើយបើព្រះរាជានឹងមិនបាននាងអមារតន្តីនឹងទេត្រូវខ្សែបជនហើយប្រាប់អភិបាលកៈនឹងតែប៉ិតអភិបាលកៈនឹងឲ្យនិយាយអញ្ចឹងដើម្បីបានលេះនឹងទៅជួបព្រះរាជាចឹងទៅក៏បានប៉ុណ្ណឹងក៏អរគុណចេញផុតពីនឹងទៅអ្នកម្ដៅក៏ចេញផុតដែរស្អែកឡើងទៅក៏ព្រះរាជាក៏ព្រះរាជាទៅរាជគោះទ្វារតុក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 ចឹងទៅអត់មានណាហ៊ានគោះទ្វារទេអភិបារកៈហ្នឹងទៅគោះទ្វារទៅរាជានោះក៏ផ្ទុំមិនលក់ដែរតើនមកទៅក៏បើកទ្វារចេញមកទៅក៏អភិបារកៈហ្នឹងក៏ថ្វាយអង្គមទៅគង់ប្រថាប់ក្នុងទីដ៏សមគួរចឹងទៅក៏ទូលព្រះរាជាទូលព្រះរាជាទូលត្រង់ត្រង់ហ្មងថាបបិទ្ធព្រះអង្គជាម្ចាស់នៃជនកាលដែលទូលព្រះបង្គំជាខ្ញុំសំពះទេវតាទាំងឡាយស្រាប់តែមានទេវតាមួយអង្គមកពោលពាក្យដូច្នេះថាព្រះតីរបស់ព្រះរាជាជាប់ជំពាក់នឹងនាងអមារតន្តីទូលបង្គំជាខ្ញុំសូមថ្វាយព្រះអង្គសូមព្រះអង្គឲ្យនាងអមារតន្តីបម្រើចុះលើកនាងអមារតន្តីនឹងឲ្យព្រះរាជាព្រោះលើទេវតាគេប្រាប់អញ្ចឹងទៅថ្វាយគុំទេវតាសំពះទូលសួរទេវតាទៅមានទេវតាមើលគេប្រាប់ថាស្រឡាញ់ប្រពន្ធខ្លួនព្រះអង្គព្រះរាជាស្រឡាញ់ប្រពន្ធខ្លួនអញ្ចឹងទៅក៏ឥឡូវហ្នឹងទូលបង្គំសូមថ្វាយនៅនាងឧមាតន្តីហ្នឹងចំពោះព្រះអង្គហ្នឹងព្រះរាជាហ្នឹងនឹកឃើញដល់អអញសូមបីទេវតាក៏ដឹងរឿងអញដែរចាប់ហើយម៉ាស់គេបណ្ណាទៅទេនៅឃើញថាប្របាក់ចិត្តតែខ្លួនឯងចោះអត់ហ៊ានឲ្យណាដឹងទេទៅពូលសងំនៅក្នុងបន្ទប់ឯណោះត្អូនត្អែតែឯងត្អែងណាអាត្មាអានអស់ហើយដឹងអស់លេងយករឿងព្រះអង្គយកមកទូលត្អូនត្អែក្នុងបន្ទប់បាត់ទ្វារចិត្តឯងថាឥឡូវគេដឹងអស់លេងសារព្រះអង្គមេត្តាហ្មងណាចឹងទៅបានព្រះរាជានឹងពោលថា
ខ្ញុំក៏បីឃ្លាតចាក់បន់ផងខ្ញុំមិនមែនជាមិនស្លាប់ផងទេអ្នកផងដឹងនៅអំពើអាក្រក់របស់ខ្ញុំផងសេចក្តីជាងៀតជាងអល់ចិត្តក៏បីមានដល់អ្នកយ៉ាងខ្លាំងព្រោះអ្នកឲ្យនាងអមារតន្តីជាទីស្រឡាញ់ហើយមិនបានឃើញទៀតផងថាយើងងប់ហ៎គេដឹងអស់ទៅហើយរស់ទៅអីទៀតទេងប់បដ ாய் ទៅវាខ្មាស់គេណាខ្មាស់គេយើងខ្ញុំមិនមែនជាមិនស្លាប់ទេមិនទៅស្លាប់ហើយព្រោះអ្នកផងគេដឹងអំពើអាក្រក់របស់ខ្ញុំហើយហើយម្យ៉ាងទៀតនោះដែលអ្នកថ្វាយនៅនាងអមារតន្តីឲ្យយើងមិនមែនអ្នកសប្បាយចិត្តទេអ្នកនឹងត្រូវលំបាកចិត្តហើយត្រូវចង្អៀតចង្អល់ចិត្តហើយហើយអ្នកបើបានជាថ្វាយចំពោះយើងហើយអ្នកនឹងលែងបានជួបនាងអមារតន្តីទៀតពោលតបទៅវិញអញ្ចឹងទៅអភិបារកៈនឹងក៏ពោលទៀតថាបបិទ្ធព្រះចនិន្ទៈលើកលែងតែខ្ញុំព្រះអង្គទូបង្គំជាខ្ញុំចេញអ្នកទាំងពួងមិនក៏បីដឹងនៅអំពើតែទូបង្គំជាខ្ញុំថ្វាយនាងអមារតន្តីដល់ព្រះអង្គទេបបិទ្ធព្រះរាជាសូមព្រះអង្គធ្វើនៅព្រៃគឺតណ្ហាឲ្យខ្លាំងក្លាចុះបើព្រះអង្គលែងសពបតីហើយសូមលះបង់វិញចុះឥឡូវទូបង្គំថ្វាយនាងអមារតន្តីដល់ព្រះអង្គហើយថ្ងៃណាព្រះអង្គលះបង់ទូបង្គំយកវិញទៅយ៉ាងណាហ៊ានហ្នឹងហ៊ានហ៊ានលះបង់ប្រពន្ធឲ្យគេដែរណាបើទេហ្នឹងអញ្ចឹងទៅព្រះរាជាហ្នឹងដល់តែគេឲ្យត្រង់អញ្ចឹងផ្លិចមើលញាតិញោមច្រើនណាណាមកឲ្យដល់គេឲ្យត្រង់អញ្ចឹងឬខ្មាស់គេបណ្ណាទៅញាតិញោមខ្មាស់គេណាតែអ្នកខ្លះឲ្យត្រង់យកទៅដូចជានៅក្នុងទជាដកមួយនោះឈ្មោះសេនកៈជាដកអាហ្នឹងថ្ងៃក្រោយបានដឹងរាជាឲ្យប្រពន្ធទៅគេគេយកមិនមែនយកតែបាត់បដ ாய் ឲ្យគេខ្ចី7ថ្ងៃឯនោះមានយក7ថ្ងៃណាយកឲ្យរត់បដ ாய் រាជានេះកើតទុកតែឯងយ៉ាងទៅនឹងដល់រាជានេះគេឲ្យអត់យកទេជាព្រះពោធិសត្វច្បើជាព្រះអង្គពោលអំពីទោសពីទោសនៃការត្រេកអរចំពោះការឲ្យនឹងបានព្រះរាជាថាមនុស្សណាធ្វើអំពើអាក្រក់មនុស្សនោះតែងសម្គាល់ថាជនទាំងឡាយដតីពុំដឹងនៅអំពើអញនេះឡើយអ្នកធ្វើអំពើអាក្រក់ភាគច្រើនអត់ដឹងទេហើយគិតថាគេមិនដឹងរឿងអញ្ចឹងមិនអញ្ចឹងញាតិញោមអ្នកធ្វើអាក្រក់ហ្នឹងគេធ្វើក្នុងទីកណ្ដាលវាឬក្នុងទីកំបាំងទីកំបាំងហើយគិតថាធ្វើទៅគេមិនដឹងហើយអ្នកណាមិនដឹងមនុស្សមិនដឹងប៉ុន្តែអមនុស្សគេដឹងដឹងហើយបានព្រះរាជាពោលថាមនុស្សណាធ្វើអំពើអាក្រក់មនុស្សនោះតែងសម្គាល់ថាជនទាំងឡាយដតីពុំដឹងនៅអំពើអញនេះពុំមិនមានអ្នកណាដឹងនៅអំពើអញនេះឡើយតែពួកភូតនិងពួកនរជនដែលប្រកបដោយរិទ្ធលើផែនដីរមែងឃើញបកុលដែលធ្វើអំពើបាបកម្មនោះដឹងពួកអ្នកមានរិទ្ធមានអភិញ្ញាអីហ្នឹងគេដឹងរឿងដោយនាងបលវណ្ណាអីនោះធ្វើបាបកម្មហើយដល់ពេលចិត្តសោយទីវង្គត់នឹកខ្មាស់ភិក្ខុសង្ឃដឹងរឿងភិក្ខុសង្ឃមានរិទ្ធទាំងអស់
ចឹងដឹងរឿងអញហើយចឹងកើតចិត្តខ្មាស់កើតចិត្តខ្មាស់ហ្នឹងអញ្ចឹងវាអត់មានមនុស្សធម្មតាដឹងអមនុស្សគេដឹងដឹងហ្នឹងបានអភិបាលកៈហ្នឹងក៏បានពោលទៀតណាព្រះជាព្រះជាពោលទៀតថាជនដតីណាណោលើផែនដីក្នុងលោកក៏បីជឿចិត្តអ្នកថានាងអមាតន្តីមិនជាទីស្រឡាញ់របស់អញដូច្នេះទាំងសេចក្តីចង្អៀតចង្អល់ចិត្តក៏បីមានដល់អ្នកយ៉ាងខ្លាំងព្រោះអ្នកឲ្យនាងអមាតន្តីជាទីស្រឡាញ់ហើយមិនបានឃើញទៀតគេជឿថាអឺនាងអមាតន្តីនឹងមិនជាទីស្រឡាញ់របស់អញទេទាំងដែលសេចក្តីចង្អៀតចង្អល់ចិត្តក៏បីមានដល់អ្នកព្រោះអ្នកបានលះបង់នៅនាងអមាតន្តីចំពោះយើងហើយអ្នកក៏លែងបានឃើញនាងអមាតន្តីទៀតអភិបាលកៈនឹងពោលទៀតថាបបិទ្ធព្រះចិនិនតៈនាងអមាតន្តីនោះជាទីស្រឡាញ់របស់ទូបង្គំជាខ្ញុំដោយពិតមែនថាមិនស្រឡាញ់ទេស្រឡាញ់បបិទ្ធព្រះភូមិបាលនាងនោះមិនជាទីស្រឡាញ់របស់ទូបង្គំជាខ្ញុំទេសូមសេចក្តីចម្រើនចូលមានដល់ព្រះអង្គសូមព្រះអង្គយាងទៅកាន់សំណាក់នាងអមាតន្តីកំខានដូចជាសីហៈចូលទៅកាន់គុហាកែវមณีជាលំនៅរបស់សីហៈញីដូច្នោះនឹងបពរាជាសូមឲ្យព្រះជាតិទៅចោះទូបង្គំថ្វាយនាងអមាតន្តីចំពោះព្រះអង្គអានព្រះរាជាតបទៅវិញថាអ្នកប្រាជ្ញទាំងឡាយពាក្យរបស់ព្រះរាជាហ្នឹងញាតិយោមចាំមកឃ្លាហ្នឹងគឺសុទ្ធតែជាការអប់រំទាំងអស់អ្នកប្រាជ្ញទាំងឡាយបើទុកជាត្រូវសេចក្តីទុកក្នុងខ្លួនបៀតបៀនហើយមិនលះបង់នៅអំពើដែលមានផលជាសក់ឡើយឬទោះបីវង្វេងជ្រុលជ្រប់ក្តីស្រវឹងដោយសេចក្តីសក់ក្តីក៏គង់មិនប្រព្រឹត្តអំពើបាបកម្មដែរនឹងអ្នកប្រាជ្ញណាបើអ្នកមិនប្រាជ្ញអានឹងអត់ទេរឿងសេចក្តីទុកតែការណាបៀតបៀនមកសន្តានចិត្តបៀតបៀនមកជីវិតហើយសម្រាប់អ្នកប្រាជ្ញគឺនៅតែមិនធ្វើបាបអញ្ចឹងណាទោះបីគេបខំឲ្យសម្លាប់សត្វអ្នកមិនសម្លាប់គេនឹងកាត់កកអ្នកប៉ុន្តែអ្នកប្រាជ្ញអត់ខ្លាចនឹងស្លាប់ទេមិនធ្វើបាបទេទោះបីមានសេចក្តីទុកមានបញ្ហាប៉ុណាក៏ដោយអ្នកប្រាជ្ញទាំងឡាយបណ្ឌិតទាំងឡាយហ្នឹងគឺសំដៅទៅលើអ្នកប្រាជ្ញបណ្ឌិតហ្នឹងណាគឺមិនបានធ្វើនៅអំពើបាបកម្មឡើយទោះបីជាវង្វេងប៉ុណាក៏ដោយជ្រុលជ្រប់ស្វឹងដោយសេចក្តីសុខប៉ុណាក៏ដោយក៏មិនលះបង់នៅអំពើល្អដែរហ្នឹងអ្នកប្រាជ្ញទេណាហ្នឹងហើយញាតិញោមអ្នកប្រាជ្ញនៅអ្នកគ្នាយ៉ាងហ្នឹងហើយអ្នកប្រាជ្ញតែទៅជាអ្នកប្រាជ្ញកើតហ្នឹងគឺមិនធ្វើបាបទេរាល់ថ្ងៃជាសន្តមត់វាពិបាករអ្នកប្រាជ្ញណាបើយើងនិយាយនៅក្នុងធម៌ណានៅក្នុងធម៌ហ្នឹងពិបាករអ្នកប្រាជ្ញណាព្រោះអ្នកប្រាជ្ញមិនធ្វើបាបទេអភិបាលកៈហ្នឹងទូលព្រះជាទៀតថាព្រះអង្គដូចជាមេដាបេដាជាអ្នកចិញ្ចឹមជាម្ចាស់ជាអ្នកបីបាច់ថែរក្សាទាំងជាទេវតារបស់ទូបង្គំជាខ្ញុំ
បបិទ្ធព្រះបាទសេវីខ្ញុំព្រះអង្គព្រមទាំងកូនប្រពន្ធជាទាសារបស់ព្រះអង្គសូមព្រះអង្គធ្វើនៅសេចក្តីប្រាថ្នាតាមសบายចុះទូបង្គំថ្វាយខ្លួនទាំងបុត្រទាំងភរិយានឹងចំពោះព្រះអង្គហើយសូមព្រះអង្គធ្វើអ្វីតាមប្រាថ្នាចុះកុំក្រែងរឯងចិត្តទូបង្គំឡើយដូចជាមេត្តាដូចជាបេតាជាម្ចាស់ទៅទៀតអញ្ចឹងទៅបានព្រះជានឹងពោលពាក្យជាធម៌ទៀតណាពាក្យមកឃ្លាមកឃ្លាមានតែទៅរស់ណាយាយយងថាបុគ្គលណាអាងថាណាបុគ្គលណាអាងថាអាត្មាអញជាធំដូច្នេះហើយធ្វើនៅអំពើអាក្រក់ណាអាងខ្លួនឯងធំហើយធ្វើនៅអំពើអាក្រក់បុគ្គលនោះលុះបានធ្វើរួចហើយក៏មិនរឯងនឹងពួកជនដតីធ្វើបាបគេហើយអត់ចេះខ្លាចក្រែងទេណាអត់មានញញើតព្រោះអំពើនោះបកគលនោះមិនរស់នៅអស់កាលយូរអង្វែងទេព្រះអង្គតែអញ្ចឹងបកគលតែអាងខ្លួនឯងជាធំហើយធ្វើអំពើអាក្រក់ហើយដែលធ្វើអំពើអាក្រក់ហើយមិនញញើតមិនកោតក្រែងទៀតព្រោះអំពើអាក្រក់បែបនោះបកគលនោះមិនអាចរស់នៅអស់កាលជាអង្វែងទេតែនឹងកម្មអញ្ចឹងណាទាំងពួកទេវតាក៏តែងរំពៃមើលបកគលនោះដោយអំពើអាក្រក់ទេវតាក៏មិនចូលចិត្តដែរគឺមិនត្រេកអរមិនចូលចិត្តចំពោះអ្នកអាក្រក់ទេហ្នឹងអញ្ចឹងអភិបាលកៈនឹងពោលថាព្រះអង្គជាម្ចាស់អញ្ចឹងព្រះអង្គធ្វើអីតាមសบายបតីទៅចោះហើយដល់ទៅពោធិសត្វតបទៅវិញថាអាងតែខ្លួនឯងធំធ្វើនៅអំពើអាក្រក់ហើយរស់មិនបានយូរទេរស់មិនបានយូរទេអភិបាលកៈពោលទៀតថាបុគ្គលទាំងឡាយតាំងនៅក្នុងធម៌ទទួលយកនៅទៀនដែលគេមិនស្គាល់ដែលម្ចាស់ទៀនទាំងឡាយបកលឲ្យហើយបុគ្គលជាអ្នកទទួលទៀនទាំងឡាយនោះផងទាំងអ្នកដែលឲ្យទាំងឡាយផងឈ្មោះថាធ្វើនៅអំពើមានផលជាសុខក្នុងហេតុនោះព្រះអង្គដូចជាអ្នកទទួលអញ្ចឹងដូចជាបណ្ឌិតគេអកអញ្ចឹងឥឡូវគេឲ្យទៅហើយដោយធម៌ទៅហើយហើយព្រះអង្គគាត់តែទទួលដោយធម៌ទៅមានតែខុសអីហ្នឹងជារឿងបន់កុសលតែលើកអញ្ចឹងគឺផលជាសុខទេមិនមែនជារឿងអាក្រក់ឯណាគេឲ្យតែមិនមែនទៅប្លន់ទៅយកពីគេណាហើយយើងមើលពពុះសត្វឆ្លើយថាម៉េចថាបកគលដតីណាណោណាបកគលដតីណាណោលើផែនដីក្នុងលោកក៏បីជឿអ្នកថានាងអាមាតន្តីមិនជាទីស្រឡាញ់របស់អញដូច្នេះទាំងសេចក្តីជាងៀតជាងអស់ចិត្តក៏បីមានដល់អ្នកយ៉ាងខ្លាំងព្រោះអ្នកឲ្យនាងអាមាតន្តីជាទីស្រឡាញ់ហើយមិនបានឃើញទៀតផងដីក្នុងលោកហ្នឹងគេតេះឌៀលហើយគេតេះឌៀលហើយគេដឹងរឿងហ្នឹងអញ្ចឹងទៅបានអភិបារកៈនឹងពោលទៀតថាបបិទ្ធព្រះចនិន្ទៈនាងអាមាតន្តីនោះជាទីស្រឡាញ់របស់ទូបង្គំជាខ្ញុំដោយពិតបបិទ្ធព្រះភូមិបាលនាងនោះមិនមែនមិនជាទីស្រឡាញ់របស់ទូបង្គំជាខ្ញុំទេនាងអាមាតន្តីទូបង្គំជាខ្ញុំបានថ្វាយហើយចំពោះព្រះអង្គដោយហេតុណាបបិទ្ធបរិជាសូមព្រះអង្គធ្វើនៅព្រៃគឺតណ្ហាឲ្យខ្លាំងក្លាចុះបើព្រះអង្គលែងសពតីសូមលះបង់ចុះពូលេខមុនអញ្ចឹងតាមបរិជាព
ពោលទៀតថាបុគ្គលណាឲ្យទុកដល់ជនដតីបុគ្គលណាឲ្យទុកដល់បុគ្គលណាឲ្យទុកដល់ជនដតីដោយទុករបស់ខ្លួនឯងតែខ្លួនឯងនេះវាកើតទុកហើយសាបតែបុគ្គលអាទុកហ្នឹងជះនៅទុកហ្នឹងទៅអ្នកដតីទៀតណាដែលមានទុកខ្លួនឯងហើយនោះឬក៏ដណ្ដើមសុខដណ្ដើមនៅសេចក្តីសុខដើម្បីខ្លួនឯងនោះធ្វើម៉េចអ្នកណាកើតទុកក៏កើតទុកចុះធ្វើម៉េចឲ្យតែខ្លួនឯងនឹងបានសុខអំពើសុខរបស់ជនដតីបុគ្គលនោះឈ្មោះថាមិនស្គាល់ធម៌លុះតែបុគ្គលណាដឹងច្បាស់យ៉ាងនេះសុខទុក្ខរបស់អញយ៉ាងណាសុខទុក្ខរបស់អ្នកដតីក៏យ៉ាងនោះដែរបុគ្គលនោះទើបឈ្មោះថាជាអ្នកដឹងធម៌អញ្ចឹងមិនអញ្ចឹងណាបើយើងគិតតែពីខ្លួនឯងសុខចង់អ្នកដតីគេកើតទុក្ខយ៉ាងម៉េចយើងអត់ដឹងធ្វើម៉េចឲ្យតែខ្លួនឯងនឹងសុខមកគេតើកើតទុក្ខក៏កើតទុក្ខទៅនឹងស្គាល់ធម៌អត់អត់ស្គាល់ធម៌ទេលុះតែបុគ្គលណាដឹងថាសុខទុក្ខយើងយ៉ាងម៉េចគេក៏យ៉ាងនោះដែរគេក៏ចង់បានសុខយើងក៏ចង់បានសុខគេក៏ខ្លាចទុក្ខយើងក៏ខ្លាចទុក្ខការដែលដឹងច្បាស់យ៉ាងនេះបុគ្គលនោះទើបឈ្មោះថាជាអ្នកដឹងធម៌និយាយញោមចឹងដឹងធម៌នៅដឹងហើយដឹងខ្លះខ្លះហើយយើងមិនទៅធ្វើបាបឲ្យគេកើតទុក្ខឯណាហើយបានពពុយស័តពូលទៀតថាបកលដតីណាណោលើផែនដីក្នុងលោកក៏បីជឿអ្នកថានាងអមាតន្តីនាងអមាតន្តីមិនមែនជាទីស្រឡាញ់របស់អញដូច្នេះមានណាគេទៅជឿហ្នឹងមានណាគេទៅជឿសេចក្តីជាងៀតជាងអស់ចិត្តនឹងមានដល់អ្នកយ៉ាងខ្លាំងព្រោះគេថាអីក៏អភិបាលកៈហ្នឹងក៏អក្រក់អក្រីម៉េះសុខចិត្តលះបង់ប្រពន្ធឲ្យទៅគេហ្នឹងអញ្ចឹងវាមានរឿងរ៉ាវវែងឆ្ងាយតរទៀតបានអភិបាលកៈហ្នឹងពោលទៀតថាបបព្រះចិន្តន្តៈព្រះអង្គគង់ជ្រាបថានាងអមាតន្តីនោះជាទីស្រឡាញ់របស់ទូបង្គំជាខ្ញុំបបព្រះភូមិបានាងនោះមិនមែនជាទីមិនជាទីស្រឡាញ់របស់ទូបង្គំជាខ្ញុំទេបបព្រះចិន្តន្តៈទូព្រះបង្គំជាខ្ញុំសូមថ្វាយនាងអមាតន្តីជាទីស្រឡាញ់ចំពោះព្រះអង្គដោយសេចក្តីដោយចិត្តជាទីស្រឡាញ់បបព្រះសម្មតិទេបុគ្គលអ្នកឲ្យនៅវត្ថុជាទីស្រឡាញ់រមែងបាននៅវត្ថុជាទីស្រឡាញ់ជាធម៌ដែរណាអភិបាលកៈហ្នឹងណាយើងស្រឡាញ់អញ្ចឹងយើងលះបង់អាស្រឡាញ់ហ្នឹងឲ្យទៅគេយើងក៏គង់តែបានរបស់អាគួរស្រឡាញ់ហ្នឹងមកវិញទេអភិបាលកៈហ្នឹងពោលត្រូវអត់ញាតិញោមត្រូវណាចាំមើលដល់បានមកវិញរាជាណាទៅហ៊ានយកហ៊ានលះបង់ឲ្យរបស់ស្រឡាញ់បានរបស់ស្រឡាញ់ឲ្យរបស់ល្អរមែងបានរបស់ល្អឲ្យរបស់មិនល្អរមែងបាននៅរបស់មិនល្អដែរពិបារកៈហ្នឹងចេះធរដែរតែបានពរាជាពោលទៀតថាអញនោះមុខជានឹងសម្លាប់ខ្លួនអញ្ចឹងបដហើយអញមុខជានឹងសម្លាប់ខ្លួនព្រោះមានកាមជាហេតុដោយប៉ិតអញនឹងមិនអាចកប់បីសម្លាប់នៅធរដោយអធរទេពោលអញ្ចឹងសុខចិត្តសម្លាប់ខ្លួនរឿងឲ្យអញយកធរ
យកអធម៌មកសម្លាប់ធម៌គឺមិនដាច់ខាតតើអត់ញាតញោមណាព្រោះថាអាដែលខ្លួនឯងប្រព្រឹត្តនៅអធម៌ហ្នឹងវាស្មើនឹងសម្លាប់ធម៌បាត់ទៅហើយហើយបរិជាហ្នឹងជាអ្នកត្រង់ធម៌ណាប្រព្រឹត្តធម៌មកតាំងពីដើមហើយឥឡូវហ្នឹងព្រោះតែហេតុនាងអាមាតន់ទៅសុកចិត្តលះបង់ធម៌ហ្នឹងវាស្មើនឹងសម្លាប់ធម៌ហ្នឹងឯងអញ្ចឹងសុកចិត្តសម្លាប់ខ្លួនឯងវិញងាប់បដោយទៅមិនបាច់ចាំទេហ្នឹងឯងពាក្យហ្នឹងមកឃ្លាមកឃ្លាមកគៀតថាមកគៀតថារបស់ពុទ្ធសាសនាហ្នឹងសុទ្ធតែជាការបើកបង្ហាញឲ្យពុទ្ធបរិស័ទហ្នឹងមានភាពនឹងធឹងនៅក្នុងធម៌កុំលះបង់ធម៌ឲ្យសោះហ្នឹងតែពុទ្ធសាសនាសុកចិត្តស្លាប់ខ្លួនមិនសម្លាប់ធម៌ទេមិនឲ្យអធម៌សម្លាប់ធម៌ទេណាយើងរៀនតាមព្រះអង្គរៀនតាមព្រះអង្គបានអភិបារកៈហ្នឹងពោទៀតហើយថាបបព្រះចិនិនតៈទ្រង់មានព្យាយាមក្នុងពួកជនដ៏ប្រសើរបើព្រះអង្គមិនសពបើព្រះអង្គមិនសពបហរតីនិងនាងអាមាតន្តីដែលជារបស់ទូបង្គំជាខ្ញុំទេទូព្រះបង្គំជាខ្ញុំនឹងលះបង់នាងកណ្ដាជនទាំងពួងតពីនោះទៅព្រះអង្គក៏បីនាំយកនាងអាមាតន្តីនោះតែទូបង្គំជាខ្ញុំលះបង់ហើយឥឡូវថាបើមិនហ៊ានយកពីទូបង្គំទូបង្គំយកទៅចោលកដាលបងមនុស្សទៅហើយចាំទៅយកមកចុះដល់ម្លឹងសាក់បរិជាទេសាក់បរិជាទេដឹងតែបរិជាធ្វើអញ្ចឹងទៅឲ្យព្រះអង្គនឹងកាន់តែខ្មាស់កាន់តែលែងត្រូវការនាងនឹងហើយវាចេញពីក្នុងចិត្តនឹងវាថ្នាំបញ្ចូលថ្នាំទៅណាយកពឹសសម្រាប់ពឹសហើយពេលហ្នឹងណានិយាយថាបើសិនជាទាញវាកាន់តែតឹងអញ្ចឹងដល់តែប្រឡែងទៅវាធូរមិនអញ្ចឹងណាកាន់តែទាញកាន់តែតឹងអាហ្នឹងគេដល់អភិបាលកៈមានតែទាញអីមានតែបកលឲ្យដល់បកលឲ្យលែងត្រូវកាត់ដូចវាធូរមកវិញដែរមិនអញ្ចឹងណាអ្នកធូលែងត្រូវការនាងនឹងបានថាណេអភិបារកៈបើអ្នកលះបង់នាងអាមាតន្តីដែលមិនមានទោសណេអ្នកធ្វើប្រយោជន៍របស់ដល់ខ្ញុំការលះបង់នោះក៏បីមិនជាប្រយោជន៍ដល់អ្នកផងពាក្យដំណេះដំណាលយ៉ាងច្រើនក៏បីមានដល់អ្នកផងបព្វពួករបស់អ្នកក្នុងនគរមិនក៏បីមានផងបើអ្នកឯងធ្វើអញ្ចឹងប្រយោជន៍ស្អីមានន័យអីអំពើដែលអ្នកធ្វើហ្នឹងគឺមិនជាប្រយោជន៍ទេគេស្អប់គេតេះដៀលពេញទាំងស្រុកពេញទាំងនគរបព្វពួកដែលធ្លាប់ស្រឡាញ់អ្នកក៏ត្រូវជាស្អប់អ្នកវិញហើយនិយាយអញ្ចឹងអញ្ចឹងទៅភិបារកៈនឹងពោទាថាបបិទ្ធព្រះភូមិបាលទូព្រះបង្គំជាខ្ញុំនឹងអត់ទ្រាំនៅពាក្យដំណេះដំណាលនោះផងនៅនិន្ទាផងនៅសេចក្តីសរសើរផងនឹងការពោទុះគ្រប់យ៉ាងថាហេតុទាំងនោះចូលមានដល់ទូបង្គំជាខ្ញុំចុះបបើព្រះសិវិព្រះបាទសិវិសូមទ្រង់ធ្វើនៅសេចក្តីប្រាថ្នាតាមសបាចុះទូបង្គំសុកចិត្តឲ្យគេតេះដៀលទៅចុះព្រះអង្គចង់ណាគេជាចង់ណាគេមើងងាយពីបជ្រាយយ៉ាងម៉េចក៏ហេចុះទូបង្គំទទួលទាំងអស់ឲ្យតែព្រះអង្គសบายបតីដល់ម្លឹងងាយរកបានទេហ្នឹងចាំទៅអភិបារកៈនឹងពោទាថាបុគ្គលណាមិនអើពើនឹងនិន្ទាមិនអើពើនឹងសេចក្តីសរសើរមិនអើពើនឹងពាក្យពោទោសមិនអើពើនឹងការបូជាសេរីក្តីបញ្ញាក្តីរមែងទៅប្រសច្ចៈបុគ្គលនោះដូចជាទឹកគឺទ
ឹកភ្លៀងយ៉ាងស្រួលដែលទៅប្រាសចៈទីទួលដូច្នោះទូព្រះបង្គំជាខ្ញុំនឹងទទួលនៅសេចក្តីទុក្ខផងនៅសេចក្តីសោកផងនៅអំពើអាក្រក់ហួសផ្លូវធម៌ផងនៅសេចក្តីជាងៀតជាងអោចិត្តគ្រប់យ៉ាងតាមតែយ៉ាងណាក៏ដោយចុះអំពើដំណើរនេះដោយផ្ទាល់ទ្រូងដូចជាផែនដីដែលទទួលនៅវត្ថុទាំងណាមួយរបស់ពួកជនមមមួនគឺព្រះរហន្តនិងរបស់ពួកជនអ្នកតក់ស្លុតគឺបុថុជនសុខចិត្តទាំងអស់រាប់រងទាំងអស់ទ្រាំព្រោះអ្នកដែលអាចទ្រាំនៅពាក្យសរសើរនិងពាក្យនិន្ទាគឺសេរីក្តីបញ្ញាក្តីរំលែងទៅប្រាសច្ចៈទៅប្រាសច្ចៈបានដូចជាផែនដីដែលអាចទទួលនៅមនុស្សល្អនិងមនុស្សមិនល្អមានកិលេសក៏ដោយមិនមានកិលេសក៏ដោយផែនដីទទួលបានទាំងអស់ហ្នឹងចឹងទៅពរាជាក៏បានពោលថាខ្ញុំមិនប្រាថ្នាអំពើអាក្រក់ហួសផ្លូវធម៌ទេអំពើអាក្រក់វាហួសផ្លូវធម៌ចុះថ្ងៃយើងដើរទៅតាមផ្លូវធម៌ហើយតែកាលណាហួសផ្លូវធម៌វាចូលផ្លូវអធម៌សេចក្តីទុកជាគ្រឿងចង្អៀតចង្អល់ចិត្តផងដល់ជន់ទាំងឡាយដតីនោះទេមិនអាចដើរទៅកាន់ផ្លូវអធម៌ហើយធ្វើឲ្យគេមានសេចក្តីចង្អៀតចង្អល់ចិត្តទេខ្ញុំតែម្នាក់ឯងថត់នៅក្នុងធម៌មិនញ៉ាំងប្រយោជន៍បន្តិចបន្តួចឲ្យសាបសូន្យទៅទេហើយនឹងត្រូវឆ្លងនៅភិរៈគឺសេចក្តីទុកនេះវាតែឯងណាកើតទុកក៏តែឯងដែរហើយបើយើងយកសុខម្នាក់ឯងឲ្យគេកើតទុកមិនចេះតិចអ្នកនេះណាហើយឥឡូវហ្នឹងយើងតែឯងទេមិនអីទេយើងអាចឆ្លងនៅសេចក្តីទុកនេះបានអាចឆ្លងបានអភិបាលកៈពោទិថាបបព្រះជានន្ទៈព្រះអង្គកុំធ្វើនៅបញ្ញកម្មជាគ្រឿងញាំងសត្វឲ្យកើតក្នុងឋានសួគ៌របស់ទូបង្គំជាខ្ញុំឲ្យអន្តរាយឡើយទូព្រះបង្គំជាខ្ញុំជ្រះថ្លាសូមថ្វាយនៅនាងអមាតន្តីចំពោះព្រះអង្គដូចជាពរាជាដែលត្រង់ប្រទៀននៅទ្របក្នុងការបូជាដល់ពួកព្រាហ្មណ៍ហ្នឹងសូមព្រះអង្គកុំខាត់ផ្លូវទៅឋានសួគ៌ព្រោះការបូជានាងអមាតន្តីនឹងធ្វើឲ្យខ្ញុំទៅបានទៅកាន់ឋានសួគ៌អញ្ចឹងព្រះអង្គកុំខកផ្លូវនឹងអីកុំឲ្យអន្តរាយកើតមានកុំឲ្យអន្តរាយដល់សួគ៌របស់ខ្ញុំអញ្ចឹងទូបង្គំសូមថ្វាយនាងអមាតន្តីសូមព្រះអង្គទទួលនូវការបូជារបស់ទូបង្គំដូចជាពួកព្រាហ្មណ៍ទាំងឡាយទទួលនូវការបូជាអញ្ចឹងដោយឬក៏ដោយជាព្រះអង្គបានបូជាចំពោះពួកព្រាហ្មណ៍ព្រះជាតបថាមនាលអ្នកធ្វើនៅប្រយោជន៍អ្នកជាបុគ្គលមានប្រយោជន៍ដល់ខ្ញុំដោយពិតនាងឧមាតន្តីនិងអ្នកជាសម្លាញ់របស់ខ្ញុំពួកទេវតានិងទេវតាជាបិតានិងអ្នកទាំងអស់មុខជានន្ទាទាំងខ្ញុំក៏មុខជានឹងឃើញនៅបាបកម្មក្នុងអភិសម្បរាយកភពពំខានគេថាអ្នកបានធ្វើប្រយោជន៍ដល់ខ្ញុំប្រពន្ធរបស់អ្នកក្តីគឺជាសម្លាញ់របស់ខ្ញុំអញ្ចឹងបើអ្នកធ្វើអញ្ចឹងមេដាបេដារបស់អ្នកមុខជានន្ទាទាំងខ្ញុំនឹងបានឃើញនៅអំពើបាបក្នុងភពខាងមុខអស់អំពីលោកនេះទៅនឹង
ទៅកាន់អបាយភូមិមុំខានទេអភិបរកៈអភិបរកៈនឹងក៏បានតបថាបបិព្រះបាទសិវិពួកអ្នកនិគមនិងពួកអ្នកជនបទទាំងអស់គ្នាមិនក៏បីពូលនៅអំពើដែលទូព្រះបង្គំជាខ្ញុំបានថ្វាយនាងអមាតន្តីចំពោះព្រះអង្គនោះថាជាធរទេបបិព្រះរាជាសូមព្រះអង្គធ្វើនៅព្រៃតណ្ហាឲ្យខ្លាំងក្លាបើព្រះអង្គលែងសពតិហើយសូមព្រះអង្គលះបង់ចោលព្រះរាជាក៏បានតបទៅវិញមនាអ្នកធ្វើនៅប្រយោជន៍អ្នកជាបុគ្គលមានប្រយោជន៍ដល់ខ្ញុំដោយពិតនាងអមាតន្តីនិងអ្នកជាសម្លាញ់របស់ខ្ញុំធរទាំងឡាយដែលពួកសពអរោះបានសម្ដែងល្អហើយខ្ញុំប្រព្រឹត្តកន្លងបានដោយកម្រដូចជាសមុទ្រនិងច្រាំងសម្រាប់ព្រះរាជាเนี่ยខ្លួនព្រះអង្គហ្នឹងគឺថាมันអាចនឹងធ្វើនៅអំពើបាបបានទេมันអាចកន្លងបង់ព្រោះតែអំពើបាបនឹងបានទេដូចជាសមុទ្រมันអាចឡើងហួសច្រាំងអញ្ចឹងអភិបាលកៈក៏តបទៀតថាព្រះអង្គជាអរណាយបុគ្គលជាអ្នកអនុគ្រោះដោយប្រយោជន៍ជាអ្នកត្រត្រង់ជាអ្នកចាត់ចែងអិសរិយៈសកនិងជាអ្នករសានៅសេចក្តីប្រាថ្នារបស់ទូបង្គំជាខ្ញុំបបិទ្ធពរាជានាងអមាតន្តីទូបង្គំជាខ្ញុំបានថ្វាយចំពោះព្រះអង្គនិងមានផលច្រើនថ្វាយពួកព្រះអង្គទៅមានផលច្រើនពួកព្រះអង្គនឹងជាអរណាយបុគ្គលបុគ្គលគួរដល់ការបូជាអញ្ចឹងពេលដែលខ្ញុំព្រះអង្គបូជានាងអមាតន្តីដល់ព្រះអង្គទូបង្គំមានបនច្រើនអញ្ចឹងសូមព្រះអង្គទទួលទៅព្រះជាថាមនិរអភិបាលកៈជាកូនរបស់សេនាបតីជាអ្នកធ្វើនៅប្រយោជន៍អ្នកមិនមែនជាបុគ្គលប្រព្រឹត្តនៅធម៌ទាំងអស់ដល់ខ្ញុំដោយពិតជនមានជើងពីរដតីតើរូបណាក្នុងជីវលោកនេះជាអ្នកធ្វើនៅសួស្តីដល់អ្នកក្នុងពេលអរុនរះណាដែលធ្វើឲ្យអ្នកមាននៅស្តីសួស្តីសេរីសួស្តីក្នុងពេលអរុនរះនោះអភិបារកៈថាព្រះអង្គជាបុគ្គលប្រសើរបំផុតព្រះអង្គជាបុគ្គលខ្ពង់ខ្ពស់បំផុតព្រះអង្គជាអ្នកដល់នៅធម៌ជ្រាបច្បាស់នៅធម៌មានព្រះប្រាជ្ញាប្រពៃត្រង់ជាអ្នកគ្រប់គ្រងនៅធម៌សូមត្រង់មានព្រះជន្មាយុអស្ចារ្យដងវាយបបិទ្ធព្រះភូមិបាលព្រះធម្មបាលអ្នកធម្មបាលអ្នករសាធរសូមត្រង់សំដែងធរដល់ទូបង្គំជាខ្ញុំបបរាជាឲ្យទទួលបានព្រះជាសម្លុតមកវិញយើងមិនអាចចន្លងបងនៅធរបានទេអញ្ចឹងអភិបាលកៈថាបើអញ្ចឹងសូមព្រះអង្គសំដែងនៅធរមកចោះទូបង្គំនឹងស្ដាប់ព្រះជាថាបើដូច្នោះមនាលអភិបាលកៈអ្នកចូលស្ដាប់ពាក្យខ្ញុំខ្ញុំនឹងសម្ដែងធម៌ដែលពួកសពបរោះធ្លាប់ខ្សែបហើយដល់អ្នកដល់ដល់ពេលព្រះជាត្រូវសម្ដែងធម៌ដល់អភិបាលកៈព្រះជាជាអ្នកមានគប់ចិត្តជាអ្នកគប់ចិត្តដោយធម៌ទើបល្អមានប្រាជ្ញាទើបល្អព្រះជាជាអ្នកមានធម៌ទើបល្អដល់បីតនណាមានប្រាជ្ញាទើបល្អការមិនប្រទុះមិត្តទើបល្អកិរិយាមិនធ្វើបាបទើបសុខតនអត់ហ្នឹងព្រះរាជាជាអ្នកគប់ចិត្តដោយធម៌ព្រះជាដែលពេញចិត្តនឹងធម៌ណាទើបល្អ
ណាទៅល្អនឹងពាក្យហ្នឹងសាធុធម្មៈសាធុធម្មរុជ័យរាជាសាធុបញ្ញានវៈនរោសាធុមត្តានមត្តពោបាបសការណังសុខังបាបសការណังសុខังអ្នកគៀថានឹងបរោះរាជាជាអ្នកកប់ចិត្តដោយធម៌ទើបល្អមានជន់មានប្រាជ្ញាទើបល្អណារាជាប្រកបដោយធម៌ល្អជន់អ្នកមានប្រាជ្ញាទើបល្អហើយទី3ការមិនប្រទុះមិត្តទើបល្អហើយដល់ទី4កិរិយាមិនធ្វើបាបទើបសុខកាលបើគោទាំងឡាយកំពុងឆ្លងទៅគោបាទៅត្រង់កាលបើគោនឹងដំផ្លូវទៅត្រង់ហើយពួកមេគោទាំងអស់ក៏ដើរទៅត្រង់ដែរបណ្ដាមនុស្សទាំងឡាយក៏ដូច្នោះជនទាំងឡាយដែលអ្នកផងសន្និបាតថាប្រសើរបំផុតបើជននោះប្រព្រឹត្តធម៌នឹងចាំបាច់ទៅថ្វីពោលទៅថ្វីដល់ជនក្រៅពីនេះបើបរិយាជាប្រកបដោយធម៌រះទាំងអស់រមែងដេកសុខរមែងនៅជាសុខនឹងបរិជាប្រព្រឹត្តធម៌បជានរិះនឹងរមែងដេកជាសុខនឹងគុណធម៌សេចក្តីល្អនឹងឯងបានបរិជាពោលទៀតថាមនាលអភិបារកៈខ្ញុំមិនប្រាថ្នានៅភាពនៃខ្លួនជាទេវតាដោយអធរទេម្យ៉ាងទៀតខ្ញុំមិនប្រាថ្នាដើម្បីឈ្នះនៅដែនដីទាំងមូលដោយអធរទេអ្វីបើមនុស្សក្នុងលោកនេះមានរតនវត្ថុណាមួយគឺគោទាំងឡាយខ្ញុំប្រាក់សម្ពុតនិងក្លឹមច័ន្ទក្រហមដោយពិតដូច្នោះព្រះច័ន្ទនិងព្រះអាទិត្យទាំងឡាយរក្សាទុកនៅរតនណាមួយគឺសេះនិងស្ត្រីទាំងឡាយកែវមណីបុគ្គលមិនគួរប្រព្រឹត្តនៅធម៌មិនស្មើព្រោះហេតុនៃរតនវត្ថុនោះទេនឹងងាយយើងស្ដាប់យើងជាគោឧសភៈកើតក្នុងចំណោមនៃពួកជននៅក្នុងដែនសិវិខ្ញុំនោះជាអ្នកដឹកនាំជាអ្នកស្វែងរកប្រយោជន៍ល្បីល្បាញរក្សានៅដែនលំអត់លំអោនចំពោះប្របីនេះរបស់ពរិជាមុនមកដែលជាប្របីនេះរបស់ពួកអ្នកសិវិទាំងឡាយជាអ្នកត្រេះរិះធរព្រោះហេតុនោះខ្ញុំមិនលុះក្នុងអំណាចនៃចិត្តខ្លួនទេអានឹងបដិសេធតបទៅចំពោះអភិបារកៈនោះអភិបារកៈនឹងក៏បានពោលថាបងពិតមហារាជព្រះអង្គនឹងសោយរាជសម្បត្តិទៀងទាត់មិនវិនាសខ្សែមខ្សានបានយូយាដោយពិតតែបិទប្រាជ្ញារបស់ព្រះអង្គប្រកាសដូច្នេះដែលព្រះរាជាពោលមកច្បាស់អញ្ចឹងទៅអភិបារកៈថាបើយ៉ាងនេះគឺប្រទេសនគររបស់ព្រះអង្គនឹងរុងរឿងហើយព្រះអង្គនឹងគ្រប់គ្រងប្រទេសនគរបានយូរយារយូរអង្វែងព្រោះព្រះអង្គមានប្រាជ្ញាដ៏ប្រកបដូច្នេះព្រះអង្គមិនប្រមាថចំពោះធម៌ណាទូបង្គំជាខ្ញុំសូមអនុមោទនាចំពោះធម៌នោះរបស់ព្រះអង្គក្សត្រជាអិសរៈប្រមាថចំពោះធម៌ហើយរមែងឃ្លាតចាស់ដែរ
អភិបាលកៈហ្នឹងគោរពព្រះរាជាត្រង់ថាព្រះរាជាជាអ្នកប្រព្រឹត្តនៅធម៌ហើយបញ្ជាក់ថាបើក្សត្រប្រមាថចំពោះធម៌ក្សត្រជាអិសរៈជាធំហើយប្រមាថចំពោះធម៌ក្សត្រនោះនឹងរមែងឃ្លាតចាកដែរបបិទ្ធខតយៈមហារាជសូមទ្រង់ប្រព្រឹត្តធម៌ក្នុងមាតាបិតាទាំងឡាយបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយគង់នឹងទៅកាន់ឋានសួគ៌នេះជាធម៌របស់ព្រះរាជាអភិបាលកៈនឹងមិនល្មាក់ល្មមមិនណាចេះធម៌សម្បើមចេះធម៌ច្រើនណាស់ហើយអភិបាលកៈនឹងបានមកគឺព្រះសារីបុត្រទាំងឯងព្រះសារីបុត្រនឹងអភិបាលកៈនឹងចេះធម៌ដៃធម៌ឲ្យព្រះរាជាស្ដាប់បបិទ្ធព្រះខតយៈមហារាជសូមព្រះអង្គប្រព្រឹត្តធម៌ក្នុងរាជជាបុត្រនឹងអគ្គមហេសីបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយនឹងទៅកាន់ឋានសួគ៌នឹងធម៌អ្នកប្រព្រឹត្តធម៌ទៅកាន់ឋានសួគ៌នឹងហើយអ្នកមិនប្រព្រឹត្តធម៌មិនអាចទៅកាន់ឋានសួគ៌បានទេហ្នឹងហើយបានអភិបាលកៈនឹងពោលថាបបិទ្ធមហារាជសូមទ្រង់ប្រព្រឹត្តធម៌ក្នុងវិហណៈផងក្នុងពួកពលផងបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយនឹងទៅកាន់ឋានសួគ៌បបិទ្ធមហារាជសូមព្រះអង្គប្រព្រឹត្តធម៌ក្នុងពួកស្នាក់ស្រុកផងក្នុងពួកអ្នកនិគមផងបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយនឹងទៅកាន់ឋានសួគ៌តាមមកញាតិញោមទាំងអស់គ្នាហ្នឹងមែនតែព្រះអង្គឯណាប្រសិនបើអភិបាលកៈនឹងផ្ដាំតែព្រះអង្គព្រះរាជាយើងមិនបានស្ដាប់ទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គលើករឿងនឹងមកសម្ដែងសម្រាប់យើងនឹងដែរយើងទាំងអស់គ្នាហ្នឹងឲ្យជាអ្នកប្រព្រឹត្តនៅធម៌ហ្នឹងបានអភិបាលកៈនឹងពោលទៀតថាបបិទ្ធមហារាជសូមព្រះអង្គប្រព្រឹត្តធម៌ក្នុងពួកអ្នកដែនផងក្នុងពួកអ្នកជនបទផងបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយនឹងទៅកាន់ឋានសួគ៌បបិទ្ធមហារាជសូមទ្រង់ប្រព្រឹត្តធម៌ក្នុងសមណៈផងក្នុងសម័យកាលណាក៏មានសមណៈជាអ្នកបួសត្រូវប្រព្រឹត្តធម៌ចំពោះសមណៈទាំងឡាយផងក្នុងពួកព្រាហ្មណ៍ផងបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយនឹងទៅកាន់ឋានសួគ៌បបិទ្ធមហារាជសូមទ្រង់ប្រព្រឹត្តធម៌ក្នុងពួកមរឹកនិងបក្សីអត់ឲ្យសម្លាប់បក្សីឲ្យសម្លាប់មរឹកទេបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយនឹងទៅកាន់ឋានសួគ៌បបិទ្ធមហារាជសូមទ្រង់ប្រព្រឹត្តធម៌ចោះត្បិតធម៌គេសន្សំល្អហើយតែនាំមកនៅសេចក្តីសុខនេះឡើយហ្នឹងធម្មៈធម្មញ្ញរមហារាជធម្មោចណោសុខាវហោឥធធម្មញ្ញរតវាណរាជៈសកាំងកមិសសេបបិទ្ធព្រះរាជាសូមទ្រង់ប្រព្រឹត្តធម៌ចោះតបតធរដែលគេសន្សំហើយតែងនាំសុខមកឲ្យតែងនាំមកនៅសេចក្តីសុខណាពាក្យជាធរណាហ្នឹងបបិទ្ធព្រះរាជាព្រះអង្គប្រព្រឹត្តធរក្នុងលោកនេះនឹងទៅកាន់ស្ថានសួគ៌ឃើញធម្មញ្ញចរៈមហារាជៈអន្តាទេវាសប្រមកាសុចិនេនតិវង្គបត្តាមេធម្មញ្ញរាជៈបមាទោតេឃើញ
បបិទ្ធព្រះជាសូមទ្រង់ប្រពត្តិធម៌ចុះថាបិទ្ធព្រះអិនទាំងឡាយទេវតាទាំងឡាយព្រំទាំងឡាយបានដល់ភាពនៅអត្តភាពជាទឹកដោយសារធម៌ដែលគេសន្សំទុកល្អហើយបបិទ្ធព្រះជាព្រះអង្គកុំប្រមាថចំពោះធម៌ឡើយសូមអនុមោទនា1អភិបារកៈនឹងសំដែងធម៌នឹងចប់ទៅព្រះជាឈប់ស្រឡាញ់អាមាតន្តីរហូតឈប់ចង់ស្អាតតែមិនស្អាតតែលែងខ្លាញ់មកតន្តីនឹងមកតន្តីទៅបានព្រះអង្គប្រជុំជាដកប្រកាសរិយសច្ចធម៌ទៅបានភិក្ខុមួយអង្គដែលចង់សឹកនឹងបានសម្រេចសោតាទៅហើយបានព្រះអង្គប្រជុំជាដកទៅថាសុនន្ទៈសន្នតៈដែលជានីសារថីនឹងបានមកជាព្រះអនន្តហើយអភិបារកៈនឹងបានមកជាព្រះសរិបុត្រហើយអមាតន្តីនឹងបានមកជាអីអបលវណ្ណាហើយបោសក្នុងកាលនោះបានមកជាបោសក្នុងពេលនេះហើយព្រះជាបានមកជាព្រះតថាគតនឹងឯងសមអនុ